គណៈត្រៃដែលមានពុទ្ធបដិមាជាគ្រប់នៅក្នុងទីនេះសូមថ្វាយបង្គំនិងចម្រើនពរណាទីនេះផ្សាយចេញពីវត្តឧឡាឡាមរាជធានីភ្នំពេញហ្នឹងហើយនេះជាមេរៀនរូបបរមត្ថរបស់យើងកាលពីសប្តាហ៍មុននោះយើងរៀនរហូតមកដល់ក្នុងអត្តន័យនៃពាក្យថារូបដែលមាន7នៃផ្សេងគ្នាក្នុងនោះថ្មបានបកស្រាយពីពាក្យថារូបខណ្ឌនៅក្នុងអត្តដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងណាពាក្យថារូបភពណានិមិត្តក្នុងកសិនបច្ច័យឬក៏ជាហេតុណាដែលពាក្យដែលជាបញ្ញាទាំងអស់នេះសរុបរួមមកគឺសត្វតែជាអត្តន័យនៅក្នុងរូបបរមត្ថធម៌ណានឹងទៅតាមគោលនៃព្រះសូត្រឬក៏ទៅតាមគោលនៃព្រះអភិធម្មនៅក្នុងបាការបញ្ញត្តិហៅដតីផ្សេងពីគ្នាអញ្ចឹងយើងបន្តនៅក្នុងសេចក្តីនេះជាបន្តទៅទៀតដែលពាក្យថារូបមាន7នៃផ្សេងគ្នាណាយើងចូលមកដល់ចំណុចទី5ចំណុចទី5គឺពាក្យថាសរីរៈសរីរៈនេះគឺប្រែមកថារាងកាយដោយភាសាបាលីថាអដ្ឋញ្ចៈបដិច្ចៈអនហរញ្ចៈបដិច្ចៈមង្សញ្ចៈបដិច្ចៈចាំមញ្ចៈបដិច្ចៈអាកាសោបរិវារតោរូបន្តវេសង្ខ្យកចតិអាកាសដែលអាស្រ័យឆ្អឹងខ្លះអាស្រ័យសរសៃខ្លះអាស្រ័យសាច់ខ្លះអាស្រ័យស្បែកខ្លះរួមរួមជាមួយគ្នាហើយទៅហៅថារូបកាយបានដូចនេះឯងនេះនៅក្នុងព្រះសូត្រខ្ញុំយកមើលក្នុងវិដកលេខ21អញ្ចឹងមិនថានៅពេលដែលយើងសិក្សាក្នុងព្រះសូត្រនៅក្នុងបរិយត្តិធម៌ហ្នឹងសិក្សាតែមិនស្រួលគឺអាចធ្វើឲ្យយើងមិនចាន់មិនឆាតតិដោយសារតែព្រះសូត្រនីមួយៗសុទ្ធតែមានអត្ថមានសេចក្តីជ្រៅជួនកាលឃើញនៃវែងច្រើនតែនៅក្នុងបរមត្ថធម៌ព្រះអង្គទ្រង់សម្ដែងយកអ្វីម្យ៉ាងអញ្ចឹងទៅនឹងយ៉ាងណាមិញដូចជាតួនៃក្រសានៃអត្ថរបស់ព្រះធម៌កន្លែងនេះសរីរៈដែលយើងតែងតែនិយាយថាសរីរៈរាងកាយណាដែលប្រែមកថារាងកាយនឹងឯងណាដែលតួរាងកាយក្នុងទីនេះព្រះអង្គសម្ដែងយកទៅលើអាកាសណាអាកាសហ្នឹងគឺសម្ដៅទៅលើបរិឆេទាកាសណាបរិឆេទាកាសសរុបដែលវាប្រព្រឹត្តទៅនៅក្នុងសភាពពេលពូពោពេញទាំងរូបរាងកាយរបស់យើងតែនៅក្នុងឆ្អឹងរបស់យើងខ្លះនៅក្នុងសរសៃខ្លះអាស្រ័យសាច់ខ្លះអាស្រ័យស្បែកខ្លះរូបរួមជាមួយគ្នាហើយទៅហៅថារូបកាយបានដូចនេះឯងណាអញ្ចឹងបានថានៅពេលដែលយើងសិក្សានៅក្នុងរូបបរមត្ថធម៌ទៅយើងហែករូបទាំងអស់នឹងចេញពីគ្នាមកវាអត់មានជាសត្វអត់មានជាបុគ្គលទេណាវាគ្រាន់តែជាសារធាតុទាំងពួងទាំងឡាយជាសភាវៈនៃធម្មជាតិដែលបានរួមបញ្ចូលគ្នាគុំគ្នាឡើងបង្កើតឲ្យទៅជារូបឯមួយចឹងទៅដូចនៅក្នុងគីមីវិទ្យាដែលនិយាយអំពីសភាររបស់អាតូមហ្នឹងគឺវាមានសភាពល្អិតល្អិតនៅក្នុងអាតូមមានបរិមាណមានមាត្រមានម៉ាស់របស់វាណាដែលគុំជារូបជារៀងរូបធាតុមួយមកគឺមើលទៅហាក់បីដូចជាជាប់គ្នាតែតាមពិតធាតុទាំងអស់នោះនៅទាំងវិជាសាស្ត្រទាំងព្រះសម្មាសម្ពុទ្ធគឺសំដែងថាសត្វតែមានការដាច់អំពីគ្នាទាំងអស់ហ្នឹងហើយហ្នឹងគឺដោយសារតែវាមានអាស្រ័យបច្ច័យរបស់វាមានសមុដ្ឋានរបស់វាដែលកើតឡើងទៅវាក៏ផ្គុំទៅបានជារូបធម៌អីមួយញាតិញោមហ្នឹងអញ្ចឹងណាសូម្បីតែញាតិញោមសរសេរហ្វឺតសរសេរប៊ិចអីយើងមើលទៅហាក់បីដូចតួអក្សរហ្នឹងជាប់គ្នាណាគេប្រើអាប្រដាប់ឆ្លោះគេហៅអីគេហ្នឹងញាតិញោមភាសាអង់គ្លេសគេហៅអីនឹងគេហៅមីក្រូទស្សន៍សម្រាប់ឆ្លោះមើលរូបបណ្ដុំរូបល្អិតល្អិតរបស់រូបណាណែគេឆ្លោះមើលបរិមាណរូបឆ្លោះមើលទៅគឺឃើញរូបទាំងអស់គឺវាអត់ជាប់គ្នាទេសំបីតែតួអសមួយតួដែលគេយកបិទទៅសរសេរយើងឃើញដាមឆ្នោតវែងណានៅពេលដែលគេពង្រីកចូលនៅក្នុង
មីក្រូអតុសកម្មរូបនឹងហើយប្រដាប់ឆ្លោះនឹងមើលហើយគឺវាអត់ជាប់គ្នាវាជាតំណក់ល្អល្អមែនទែនហ្នឹងហើយដែលដូចជាសារធាតុទឹកដល់ពេលអូសដានជន់លើគ្នាខ្លាំងទៅវាឃើញមានសភាពដូចជាខ្សែបន្ទាត់ដែលរមួតស្អិតជាប់គ្នាអញ្ចឹងហ្នឹងដូចជាបន្ទះឈើបន្ទះក្តារអីអញ្ចឹងយើងឃើញហើយវាដូចជាជាប់គ្នាញាតិញោមតែដល់ពេលយើងកាច់ទៅឃើញមិនវាបាក់វាដាច់វាចេញពីគ្នាអញ្ចឹងទៅប៉ុន្តែកន្លែងនៅក្នុងសរីរៈរាងកាយដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងទីនេះគឺសម្ដៅទៅលើរូបរាងកាយរបស់មនុស្សសត្វណាដែលគុំគ្នាឡើងបញ្ញត្តិមកហៅថាជាអ្នកនេះជាអ្នកនោះជាបុគ្គលនេះជាបុគ្គលនោះណាបញ្ញត្តិមកថាជាអ្នកណាអ្នកណាអីជាដើមអញ្ចឹងទៅតែតាមធាតុពិតទៅមិនថានៅក្នុងសារធាតុឆ្អឹងដៃឆ្អឹងជើងនៅក្នុងរូបរាងកាយទាំងមូលអីហ្នឹងគឺសុទ្ធតែមានសភាពណាដែលការគុំល្អិតល្អិតចូលគ្នារវាងរូបធម៌និងរូបធម៌ហ្នឹងអញ្ចឹងនៅក្នុងចំណុចនេះហ្នឹងគឺព្រះអង្គសំដៅទៅលើទូរបស់បរិឆេទទ្រូហ្នឹងគឺវាអាស្រ័យនៅក្នុងរាងកាយរបស់យើងហ្នឹងមានគ្រប់ផ្នែកទាំងអស់ទូទាំងរាងកាយរបស់យើងហ្នឹងអញ្ចឹងបានព្រះអង្គសំដែងថាអាស្រ័យឆ្អឹងខ្លះហើយស្អីគេទៅបរិឆេទទ្រូដែលជាអាកាសរូបដែលព្រះអង្គសហសំដៅយកបរិឆេទទីអាកាសនោះយើងនឹងមានសិក្សាអំពីសភាវៈបរមត្ថទៅខាងក្រោមទៀតគាត់តែយើងឲ្យស្គាល់ដឹងថានៅក្នុងបណ្ដុំនៃឆ្អឹងបណ្ដុំនៃសាច់របស់យើងវាសុទ្ធតែមានតួចន្លោះប្រហោងហើយទាំងអស់នោះក៏វាសុទ្ធតែមានសភាពនៃការអាស្រ័យរបស់បរិឆេទទីអាកាសនៅក្នុងនឹងដែរនៅក្នុងបណ្ដារូបដែលវាកើតឡើងពីហេតុពីបច្ច័យណាអញ្ចឹងថ្មនិយាយស្រួលស្ដាប់មកនៅក្នុងមកឃ្លាទាំងអស់នេះគ្រាន់តែប្រាប់ញាតិញោមថាតួរបស់អាកាសរូបដែលនៅក្នុងរាងកាយរបស់យើងនឹងគឺវិញនៅក្នុងឆ្អឹងខ្លះនៅក្នុងសាច់ខ្លះស្បែកសរសៃឆ្អឹងឈាមវាគឺវានៅគ្រប់កន្លែងទាំងអស់ហ្នឹងនៅក្នុងន័យតែប៉ុណ្ណឹងចំណុចទី6គឺវណ្ណៈវណ្ណៈនៅក្នុងទីនេះសំដៅយកពណ៌ពណ៌នៅក្នុងទីនេះមិនសំដៅយកពណ៌លឿងពណ៌ខៀវពណ៌អីក៏ពណ៌ទៅប៉ុន្តែវានៅក្នុងនិយមន័យរបស់វណ្ណរូបដែលជាពណ៌ដែលជាអារម្មណ៍របស់ចក្ខុវិញ្ញាណដោយបាលីថាចក្ខុញ្ចបដិច្ចរូបេចឧបញ្ញតិចក្ខុវិញ្ញាណនឹងចក្ខុវិញ្ញាណកើតឡើងព្រោះអាស្រ័យចក្ខុប្រសាទនិងរូបារម្មណ៍នឹងគណៈពេលដែលអារម្មណ៍ខាងក្រៅរូបារម្មណ៍នឹងគឺវណ្ណរូបគឺពណ៌នឹងឯងវាមកប៉ះផ្ទុបនឹងចក្ខុប្រសាទទៅរូបទៅនឹងចក្ខុវិញ្ញាណក៏វាកើតឡើងអាស្រ័យក្នុងចក្ខុប្រសាទទៅរូបនោះឯងអញ្ចឹងនៅក្នុងអត្ថនៃសេចក្តីបកាថាកន្លែងនេះព្រះអង្គទ្រង់សំដៅយកវណ្ណរូបគឺសំដៅយកពណ៌ណាសំដៅយកពណ៌ហើយវណ្ណរូបនឹងយើងក៏រៀននៅខាងក្រោមទៀតអញ្ចឹងនឹងដែលសត្វតែជាទូអារម្មណ៍របស់ចិត្តនឹងអញ្ចឹងហើយយើងក៏ដឹងហើយថាវណ្ណរូបដែលយើងធ្លាប់រៀនក្នុងមេរៀនអហេតុកៈនឹងវាជាអារម្មណ៍របស់ចក្ខុវិញ្ញាណតែម្យ៉ាងទេនឹងដែលចក្ខុវិញ្ញាណនឹងវាដឹងដល់ចំពោះដឹងឡើយផ្ទាល់ណាហើយតែអ្វីដែលត្រឹមតែចក្ខុវិញ្ញាណធ្វើការដឹងធ្វើការឃើញនោះនៅវាត្រឹមតែជាពណ៌តែប៉ុណ្្នឹងឯងហ្នឹងហើយអត់មានទៅកាត់សេចក្តីថាពួកអីពួកអីអ្វីដែលចិត្តអាចដឹងបញ្ញត្តិថាពួកខៀវពួកលឿងបាននោះគឺអំណាចនៃតួរបស់ចិត្តណាណាដែលអាចកាត់សេចក្តីក្នុងអារម្មណ៍នៃបញ្ញត្តិនឹងបានតែចំពោះតួចក្ខុវិញ្ញាណហ្នឹងគឺគ្រាន់តែធ្វើទស្សនកិច្ចគឺឃើញនៅពណ៌តែប៉ុណ្្នឹងឯងញាតិញោមនឹងតួនាទីមិនមែនភ្នែកនឹងឃើញហើយដឹងដោយសភាពរបស់តួរបស់ចិត្តដែលកើតក្នុងមនោទ្វារនោះទេហ្នឹងហើយដែលកាត់សេចក្តីផ្សេងផ្សេងបានជុំការយើងច្រឡំទាំងផ្ទាំងតែម្ដងឧទាហរណ៍ថាញាតិញោមឃើញថ្មអញ្ចឹងហ្នឹងបើយើងនិយាយពីវណ្ណរូបតួរបស់សភាវៈវណ្ណរូបណាថ្មថាមេរៀននៅខាងក្រោមតែចេះតែនិយាយ
សកាត់បន្តិចបន្តិចទៅតួរបស់វណ្ណរូបដែលញាតិញោមឃើញដែលជាអារម្មណ៍របស់ចក្ខុវិញ្ញាណនឹងអត់មានក្លិនតួរបស់វណ្ណរូបនឹងគឺអត់មានក្លិនអត់មានការប៉ះបានអីបានទេតួរបស់វណ្ណរូបនឹងតួប៉ះបានអីបាននឹងវាស្ថិតនៅក្នុងពួកអារម្មណ៍របស់កាយវិញ្ញាណណាផ្សេងអញ្ចឹងទៅតួរបស់ក្លិននឹងវានៅក្នុងអារម្មណ៍របស់ខេនវិញ្ញាណទៅតួរបស់រស់នឹងគឺវានៅក្នុងដែលវាជាអារម្មណ៍របស់ជីវហាវិញ្ញាណទៅប៉ុន្តែដល់តែចក្ខុវិញ្ញាណមួយនេះគឺមានរូបដោយចំពោះគឺជាអារម្មណ៍របស់ចក្ខុវិញ្ញាណតែម្យ៉ាងវណ្ណរូបមែនទែនគឺអត់មានក្លិនអត់មានអីទេញាតិញោមពាក្យថាវណ្ណរូបនិងពាក្យថារូបនឹងវាខុសគ្នារូបដែលសន្មតដែលញាតិញោមឃើញទាំងផ្ទាំងនឹងណាអានឹងអាចក៏សន្មតថាពណ៌នេះពណ៌ខៀវពណ៌លឿងលោកម្ចាស់ក្រុងយវោផ្កោការឈុកតើតួរបស់ចក្ខុវិញ្ញាណធ្វើទស្សនកិច្ចដឹងត្រឹមតែពណ៌តែម្យ៉ាងទេញាតិញោមនឹងពណ៌អីក៏ពណ៌ទៅដឹងត្រឹមតែពណ៌តែម្យ៉ាងទេនឹងអត់មានតែដឹងអីដល់ក្លិនទេគឺអត់ទេណាអញ្ចឹងហើយនៅក្នុងអត្ថសេចក្តីនៃប្រសូតកាលនេះព្រះអង្គទ្រង់សម្ដៅទៅលើតួរបស់វណ្ណរូបដែលជាអារម្មណ៍របស់ចក្ខុវិញ្ញាណណាសរុបរួមមកតួវណ្ណរូបនឹងឯងក៏វានៅតែក្នុងរូបបរមត្តនឹងឯងអញ្ចឹងហើយទៅកាលនេះនៃទី6នេះបំបែកយកទៅកាន់ពាក្យថារូបអត្ថរបស់រូប7នៃនោះចំណុចទី7សន្តានសន្តានក្នុងទីនេះគឺសម្ដៅទៅលើសភាពត្រង់ត្រីនឹងត្រង់ត្រេះក្នុងទីនេះព្រះអង្គក៏សម្ដៅទៅលើរូបដែរណារូបដែរបានឃើញដោយព្រះបាលីថារូបបបមាណោរូបបបសន្ណោបុគ្គលជ្រះថ្លាក្នុងរូបឈ្មោះថារូបបបមាណណារូបបបមាណៈណារូបបបមាណហ្នឹងគឺសម្ដៅទៅលើសេចក្តីជ្រះថ្លាក្នុងរូបកាន់យករូបហ្នឹងជាប្រមាណណាយើងធ្លាប់រៀននៅក្នុងមេរៀនរបស់សទ្ធាញាតិញោមលោកសន្និវេសទាំង4យ៉ាងដែលសម្ដៅទៅលើតួរបស់អារម្មណ៍ដែលយ៉ាងឲ្យសទ្ធាកើតឡើងនៅក្នុងរូបហ្នឹងអញ្ចឹងនៅក្នុងន័យរបស់ប្រសូតនេះព្រះអង្គគ្រាន់តែក្តោបរួមនៅក្នុងអំណាចនៃបញ្ញត្តិមួយឧទាហរណ៍ដូចជាបុគ្គលខ្លះឃើញរូបព្រះអង្គក៏ជ្រះថ្លាទៅចាថារូបបបមាណណាណាកាន់យករូបជាប្រមាណក្នុងន័យថាជ្រះថ្លាក្នុងរូបណាអញ្ចឹងសម័យព្រះអង្គមានអ្នកខ្លះហ្នឹងក៏ជ្រះថ្លាក្នុងរូបពុទ្ធអីចឹងទៅក៏កើតនៅចិត្តជាកុសលតែបើអត់មានមនសិការៈក៏កើតលោភៈមូលចិត្តទៅណាអញ្ចឹងអញ្ចឹងនៅក្នុងអបមាណធម៌ហ្នឹងព្រះអង្គសម្ដែងមាន4មានអ្នកខ្លះក៏ជ្រះថ្លាក្នុងសំឡេងហៅថាខោសបមាណាអ្នកខ្លះក៏ជ្រះថ្លាក្នុងចំពោះអ្នកដែលកាន់យកសម្ពុតបាំងស្កូលឬក៏លោកដែលជ្រះថ្លាក្នុងការបដិបត្តិផ្នែកខាងបាំងស្កូលនៅហៅថាលូខាប់ប្រមាណាអ្នកខ្លះហ្នឹងក៏ជ្រះថ្លានៅក្នុងគុណធម៌របស់សព្រហ្មចារីគុណធម៌របស់ព្រះថេរៈអង្គនេះអង្គនោះលោកបរិបូរដោយសិលបរិបូរដោយគុណនៅក្នុងសិលសមាធិបញ្ញាអីជាដើមនេះហៅថាធម្មប្រមាណាប៉ុន្តែអាត្មាបកសរុបមកវិញថាក្នុងបគាថាដែលព្រះអង្គសម្ដែងយកសម្ដែងត្រង់ត្រេះក្នុងទីនេះបុគ្គលដែលជ្រះថ្លាក្នុងរូបណាជ្រះថ្លាក្នុងរូបហ្នឹងគឺអ្នកខ្លះក៏ជ្រះថ្លានឹងពពុតដោយអំណាចនៃការបានឃើញរូបចឹងទៅក៏ជ្រះថ្លាព្រោះតែរូបនឹងរូបខ្លះព្រះអង្គគួរជាទីជ្រះថ្លាគួរជាទីសង្រួមឥឡូវមិនបាច់និយាយតែព្រះអង្គនិយាយត្រឹមតែញាតិញោមខ្លះឃើញអ្នកបរិបត្តិធម៌ឃើញលោកអ្នកត្រួតត្រងព្រះវិន័យអីលោកចុងការលោកមានសតិតាំងមាំល្អលោកមានការលះបង់ល្អខ្ពស់ទៅក៏លោកសង្រួមអញ្ចឹងចុងការឃើញសភាពបែបហ្នឹងក៏ជ្រះថ្លាក្នុងឥរិយាបថរបស់លោកហ្នឹងក៏ហៅថាជាការជ្រះថ្លាក្នុងសន្តានត្រង់ត្រីអ្នកដែលខ្លួនបានឃើញបានណាអញ្ចឹងកន្លែងនេះថ្មគ្រាន់តែបញ្ជាក់ទេងាយស្រួលដល់អ្នកដែលគាត់យកទៅបរៀនតែអត្ថាធិប្បាយបន្ថែមអី
ណែដើម្បីញ៉ាំងសេចក្តីពីកន្ធពុស្ដាសូមអានបន្ថែមក្នុងអត្ថកថាលេខ40ភាគ1មានភាគ1ភាគ2លេខ40ណាទំព័រទី39ដល់32នៃគម្ពីរមនោរដ្ឋភរណីអត្ថកថាអង្គុត្តរនិកាយឯកានិបាតរូបាទិវៈសូទី1នឹងក្រន្តែជានៃរបស់ថកថាលោកដាក់ពុស្ដាមែនប៉ុន្តែជាលក្ខណៈខ្លីៗឯងក៏ថាអាត្មាចង់ប្រាប់ថាបើមើលពុស្ដាមែនទេអាចមើលកន្លែងនេះទៅព្រះអង្គសម្ដែងនៃរួមតែបើចង់មើលទៅតាមលេខរៀងនីមួយនីមួយអាត្មាបានដាក់លេខយោងមាន3ដកលេខ42 3ដកលេខ21 3ដកលេខ20ណា3ដកលេខ80ណាឬក៏3ដកលេខ33 3ដកលេខ78 3ដកលេខ40ណាញាតិញោមអាចទៅស្រាវជ្រាវមើលតាមនឹងទៅមើលគ្នាទៅទៅមើលព្រះអធិកថាលោកអធិប្បាយឃ្លាសេចក្តីបន្ថែមលើពីនឹងបើសិនជាញាតិញោមមានពេលហ្នឹងណាគ្រាន់តែសរុបរួមមកថាទាំងអស់នេះទោះបីជាបញ្ញត្តិរូបរាងបែបណាសន្តានទ្រង់ទ្រាយបែបណានៅក្នុងការឃើញរូបបែបណាក៏វាត្រឹមតែជារូបប៉ុណ្ណោះឯងអញ្ចឹងនេះដែលអាត្មានិយាយនេះនិយាយនៅក្នុងន័យរបស់រូបធម៌ណាត្រឹមតែជារូបប៉ុណ្ណោះឯងណងហើយរូបធម៌មែនតែនទៅជាធម្មជាតិដែលអត់ដឹងរឿងអីទេណាអ្នកដែលដឹងគឺចិត្តដែលដឹងរូបធម៌មានដឹងអីញាតិញោមរូបកាយហ្នឹងទៅប្រះចាវិញ្ញាណទៅដោយកាត់អស់ព្រះអង្គសំដែងណងអជារាំងវត្តយ៉ាងកាយយោនៅក្នុងន័យនេះជាន័យដែលតពីសព្ទាមុនអាចបន្តទៅទៀតបានណាអញ្ចឹងមកបន្តទៅលក្ខណៈតិចតុកៈរបស់រូបណាលក្ខណៈតិចតុកៈហ្នឹងមកពីលក្ខអាខណៈនិងអាទិហើយនិងចតុកៈណាដែលយើងប្រែមកថាធម៌ពួក4មានលក្ខណៈជាដើមដែលនៅក្នុងនៃរូបនេះយើងដឹងថាវាជាធម៌ពួក4សម្ដៅយោលក្ខដែលមានលក្ខណៈនៅខាងដើមហើយវាមានបតតឋាននៅខាងចុងនេះកន្លែងនេះណាមានលក្ខណៈមានកិច្ចមានបច្ចុប្បឋានហើយនិងបតតឋានណាអញ្ចឹងធម៌ពួក4ហ្នឹងមានលក្ខណៈជាដើមនេះលក្ខណៈនៅខាងលើនេះណាលក្ខណៈញញុំមើលកទុយពាក្យនេះណាគឺសំដៅទៅលើសភាវៈលក្ខណៈរបស់រូបអញ្ចឹងលក្ខណៈតិចតុកៈនេះមកបច្ចៈញញុំសារឡើងវិញថាជាលក្ខណៈតិចតុកៈរបស់រូបទាំង28ដែលគិតជាការសរុបទាំងអស់អញ្ចឹងនៅក្នុងន័យទី1នឹងសរុបយើងអត់និយាយពីលក្ខណៈសភាវៈមួយមួយបើលក្ខណៈសភាវៈមួយមួយដោយនៅក្នុងធាតុដីវាលក្ខណៈផ្សេងធាតុទឹកវាលក្ខណៈផ្សេងតែនេះគឺចាប់យកទាំង28ច្បាច់យកជាលក្ខណៈតែមួយជាមួយគ្នាមួយរូបណនៈលក្ខណៈរូបមានការបែកធ្លាយជាលក្ខណៈណាពាក្យបែកធ្លាយជាលក្ខណៈហ្នឹងវាអាស្រ័យបច្ច័យរបស់វាមានសេតនហាតិជាដើមណាមានធាតុក្តៅធាតុតិចណាដែលវាអាចធ្វើឲ្យរូបហ្នឹងបែកធ្លាយឬក៏វាអាចបែកធ្លាយដោយប្រការៈផ្សេងផ្សេងដោយសម្ភោះរបស់មូសខ្យល់នឹងដែលយើងរៀនកាលពីសប្តាហ៍មុនហ្នឹងចំណុចទី2វិករណៈរះសង្ឃរះសង្ឃនឹងគឺកិច្ចសំដៅយកតួនាទីរបស់រូបហ្នឹងរូបហ្នឹងគឺមានការខ្ចាត់ខ្ចាយនឹងជាកិច្ចកាលណាតែវាបែកធ្លាយវាអត់មានតាំងនៅអីទេញាតិញោមគឺវាខ្ចាត់ខ្ចាយណាវាខ្ចាត់ខ្ចាយអំពីគ្នាវាបែកធ្លាយទៅណាពីព្រោះតែវាមានសភាពលក្ខណៈនៃការបែកធ្លាយអញ្ចឹងហើយទើបវាមានកិច្ចទូនាទីណាក្នុងការចាត់ចែងណាឬក៏ក្នុងន័យមួយទៀតនៅក្នុងដីកាលោកបញ្ជាក់ថាឬមានការមិនដឹងអារម្មណ៍នឹងជាកិច្ចពាក្យថាមានការមិនដឹងអារម្មណ៍ជាកិច្ចនឹងគឺរូបវាអត់ដឹងទេអ្នកដែលដឹងគឺអ្វីគឺចិត្តអ្នកដឹង
រូបរបស់យើងក៏វាអាចដឹងអារម្មណ៍បានដែរវាតតែមានវិញ្ញាណដែលអាស្រ័យក្នុងរូបនឹងទៅវាអាចដឹងលក្ខណៈថាប៉ះក្តិចអីជាដើមចឹងទៅយើងអាចដឹងថាឈឺដឹងថាគេប៉ះដោយសម្ផស្សនឹងអានឹងគឺសិតទទួលចិត្តរបស់អ្នកដឹងទៅតាមទ្វារទាំង6នឹងយើងក៏លើកទៅមើលដូចជាទូរស័ព្ទដូចជាដើមឈើដូចជាអីចឹងក៏វានៅតែក្នុងន័យថាវាមិនដឹងដូចគ្នាដដែលញាតិញោមនឹងហើយវាក៏មានសភាពនៃការបែកធ្លាយដូចគ្នាលក្ខណៈរបស់វានឹងគឺមានការបែកធ្លាយនឹងដូច្នេះគេហៅថាជាពួកអនុបាទនកសង្ខារសត្វតែជាភេទរូបដូចជារូបអីផ្សេងផ្សេងដែលអត់មានជីវិតតាំងនៅនឹងរបស់របរប្រើប្រាស់ដែលញាតិញោមប្រើប្រាស់រាល់ថ្ងៃខ្នាយកទេលពុកក្រែអីហ្នឹងគឺអត់ដឹងទេអត់ដឹងទេញាតិញោមដែលសម្រាប់លើពុកហើយពុកថាអូយស្រួលណាស់ដែលមានហ្នឹងណាអត់មានទេមានញាតិញោមហ្នឹងអូយស្រួលណាស់ហ្នឹងហើយរូបរាងកាយក៏មិនថាស្រួលណាស់អីដែរអ្វីដែលដឹងគឺទួចិត្តតែអ្នកដឹងដែលវាឆ្លងកាត់ទៅតាមកាយទ្វារអីចឹងទៅនៅវាបញ្ជូនទៅឲ្យទូរបស់ចិត្តហ្នឹងវាកើតឡើងវាដឹងនៅអារម្មណ៍ហ្នឹងបញ្ញាថាជាស្អីជាស្អីនឹងនេះជាអត្តន័យនៅទាំងរូបមានជីវិតក្តីទាំងរូបអត់ជីវិតក្តីទី3អព្យាកតបច្ចុប្បថានังមានភាពជាអព្យាកតនឹងជាផលពាក្យថាផលនឹងគឺសំដៅទៅលើអ្វីដែលវាស្ដែងឲ្យប្រកាសឡើងណាឬក៏អ្វីដែលវាស្ដែងឲ្យឃើញនៅពេលដែលវាមានទូនាទីថាវាខ្ចាត់ខ្ចាយផលវាមិនគឺមានភាពជាអព្យាកតណាភាពជាអព្យាកតនឹងអព្យាកតបែបណាគឺវាមិនអាចស្ថិតនៅក្នុងកុសលឬក៏វាស្ថិតនៅក្នុងកុសលទេរូបនឹងភាពប្រកាសរបស់វាគឺជាអព្យាក្រឹតបានន័យថាវាមិនអាចរូបនេះយើងមិនអាចកំណត់ថាជាកុសលឬក៏ជាអកុសលទេនឹងបើវារូបមិនល្អទៅយើងគ្រាន់តែកំណត់ដោយសន្មតថាជាអនិច្ចារមរូបមិនល្អបើវាផលិតល្អទៅវាទៅជាអត្ថារមអញ្ចឹងទៅតាមការសន្មតតាមការបញ្ញារបស់យើងតែធាតុពិតមែនទែនទៅរូបនឹងគឺសុទ្ធតែជាអព្យាកតធម៌ទាំងអស់រូបទាំង28ដែលយើងរៀនកំពុងតែរៀននឹងសុទ្ធតែធម៌ដែលជាអព្យាក្រឹតណាវាស្ដាយឲ្យឃើញថាវាជាអព្យាកតធម៌នឹងសុទ្ធសាធនៅក្នុងពាក្យថាអព្យាកតធម៌នឹងគឺសំដៅទៅលើរូបនឹងទាំងអស់ណាពាក្យអព្យាកតធម៌នៅក្នុងចិត្តក៏វាមានអព្យាកតធម៌ដែរប៉ុន្តែយើងកំដៅទៅលើហ្នឹងយើងផ្ដោតមកលើទៅក្នុងមេរៀនរូបណាថារូបនឹងគឺយើងមិនអាចចាត់ជាកុសលឬក៏មិនអាចចាត់ជាកុសលឡើយហ្នឹងហើយតួរបស់រូបនឹងទៀតសោតក៏មិនមែនជាធម៌ដែលចម្រើនក្នុងការត្រាស់ដឹងដែរទោះបីជាញាតិញោមខំប្រឹងញ៉ាំមហាឆ្ងាញ់ឆ្ងាញ់តម្លៃរាប់ម៉ឺនរាប់សែនរាប់លានដុល្លារក៏រូបនេះអត់មានឲ្យញាតិញោមនឹងសម្រេចគុណធម៌អីដែរញាតិញោមណោទោះបីជាញាតិញោមខំងូតទឹកខំដោះសម្អាតយ៉ាងណាដើម្បីឲ្យសច្ចធម៌កើតឡើងក៏រូបនឹងនៅតែអត់អាចត្រាស់ដឹងបានតួអ្នកត្រាស់ដឹងសភាវៈធម៌គឺតួរបស់ចិត្តនៅក្នុងរូបដែលនេះក៏វាជាឈ្មោះជាហេតុជាបច្ច័យដែលនាំឲ្យកើតនៅបាបធម៌ជាធម៌ដល់លេមួយដោយសារតែរូបនឹងទៀតសោតអញ្ចឹងហើយទើបព្រះអង្គសម្ដែងថាជាធម៌ដែលគួរលះបង់ជាធម៌មិនគួរចម្រើនណាញាតិញោមហ្នឹងហើយបានន័យថាមិនគួរឲ្យជាប់ជំពាក់មិនគួរចម្រើនឲ្យកើតជាបាបទេវថាយករូបរាងកាយដូចជាអសុបកម្មដ្ឋានអីនេះផ្សេងផ្សេងយកមកចម្រើនអសុបអីទៅចម្រើនឲ្យកើតជាកុសលប៉ុន្តែវាមិនមែនយើងរូបនឹងវាអាចជាបច្ច័យឲ្យកើតជាកុសលបានហ្នឹងក៏ប៉ុន្តែរូបរាងកាយទាំងអស់តួតាំងពីចុងជើងរហូតដល់ចុងសក់ហ្នឹងវាមិនមែនតួធម៌ហ្នឹងនេះត្រាស់ដឹងធម៌ទេអញ្ចឹងហើយទៅរូបធម៌ហ្នឹងវាជាអព្យាកតធម៌កុសលក៏មិនមែនអកុសលក៏មិនមែនដែរនឹងអញ្ចឹងភាពប្រកាសជាស្ដាយវាឃើញវាតាំងនៅដែលប្រកាសរបស់វានឹងគឺជាអព្យាកតធម៌នឹងឯងញាតិញោមអញ្ចឹងដែលហេតុដែលមានឲ្យរូបនឹងកើតឡើងមកដោយញាតិញោមកើតមកមានជារូបជារាងជាប្រុសជាស្រីនឹងគឺដោយសារអំណាចអី
ណាវិញ្ញាណអបតថានឹងមានវិញ្ញាណនឹងជាហេតុចិត្តគឺអាស្រ័យតួវិញ្ញាណនឹងជាហេតុចិត្តអ្វីទៅវិញ្ញាណវិញ្ញាណនឹងតួចិត្តណាតួចិត្តទាំងក្នុងទីនេះក្នុងព្រះអធិកថាលោកសំដៅទៅលើពួកបដិសន្ធិវិញ្ញាណបើន័យថាតួរបស់បដិសន្ធិវិញ្ញាណនឹងនាំឲ្យទៅបដិសន្ធិទៅវាមានរូបណាកាយកើតឡើងអញ្ចឹងវាអាស្រ័យចិត្តអញ្ចឹងកន្លែងនេះបដិសន្ធិវិញ្ញាណនេះក៏ពិតមែនណាដែលបដិសន្ធិនៅក្នុងពួកមនុស្សសត្វទេវតារូបព្រំដែលជាពួកអសញ្ញៃសត្វក៏សុទ្ធតែអំណាចនៃតួដែលមានចិត្តនឹងឯងជាតួកម្មញ៉ាំងបដិសន្ធិឲ្យកើតឡើងញាតិញោមណាដែលព្រះអង្គសម្ដែងដែលអំណាចនៃតួរបស់ចិត្តដែលនាំឲ្យមានការបដិសន្ធិរូបណាបដិសន្ធិរូបកើតឡើងបដិសន្ធិមកទៅនឹងវាមានជាមនុស្សដែលនៅក្នុងពួកបញ្ចវោការភពឬក៏នៅក្នុងពួកឯកវោការភពនឹងគឺដោយអំណាចនៃចិត្តអញ្ចឹងកន្លែងនៃនេះដោយអំណាចនៃបច្ច័យនៃធម៌ដែលនៅក្នុងបរិច្ចសមុបាទធម៌នៅក្នុងវិញ្ញាណដែលជាបច្ច័យដល់នាមរូបនឹងអាស្រ័យទៅលើចិត្តពួកណាខ្លះដែលបដិសន្ធិវិញ្ញាណហើយតើនៅក្នុងពួកឯកវោការភពបញ្ចវោការភពអីចតុវោការភពនឹងអាស្រ័យទៅលើចិត្តប្រមាណឯខ្លះនឹងអញ្ចឹងជាដើមអញ្ចឹងហើយទៅប្លែកនេះថ្មសម្រួលបច្ច័យណាសម្រួលបច្ច័យបន្ថែមនឹងវិសេសលក្ខណៈដែលមានមកនេះវិសេសលក្ខណៈនឹងគឺលក្ខណៈពិសេសគឺលក្ខណៈពិសេសរបស់រូបបរមត្តធម៌នឹងតែម្ដងជាការសំដែងតាមនៃបដិចសមុប្បាទដែលជារូបកើតពីកម្មជាសមុដ្ឋានទៅមានពាក្យថាវិញ្ញាណជាហេតុឲ្យកើតបានន័យថាដោយសារមានចិត្តជាតួកម្មជាអ្នកបង្កើតបដិសន្ធិវិញ្ញាណណានឹងតួដោះវិបាកនាំឲ្យមានរូបក្នុងពួកបញ្ចវោការភពនិងឯកវោការភពឯកវោការភពនឹងសំដៅទៅលើសត្វអីញាតិញោមណាព្រមឈ្មោះអីអសញ្ញេសត្តាព្រមអសញ្ញេសត្តាព្រមដែលស្អាតថាមានអំណាចតួចិត្តនឹងឯងវានាំឲ្យទៅបដិសន្ធិណាមានតែរូបកើតឡើងឯជាដើមហើយដល់តែពួកបញ្ចវោការភពបានដល់អីណាសត្វដែលមានខណ្ឌប៉ុន្មានញាតិញោម5ណាខណ្ឌ5ណាខណ្ឌ5អញ្ចឹងហើយនៅក្នុងន័យនេះគឺព្រះអង្គគ្រាន់តែសម្ដែងព្រះអនុរិទ្ធចាស់លោកទាញចាប់យកសេចក្តីពីកន្លែងនោះថានៅក្នុងសេចក្តីនេះនៃដែលលោកទាញគឺដោយសារតាកតងទៅនឹងបច្ច័យរបស់ធម៌ហើយពេលដែលយើងនិយាយមើលទៅឃើញតាតាកតងជាមួយនឹងតួរបស់ចិត្តដែលវានាំឲ្យកើតនៅរូបនឹងកើតឡើងតែដល់ទៅរូបធាតុផ្សេងផ្សេងដែលរូបធាតុដែលមិនមានជីវិតអាស្រ័យនៅលើអាកាសិកាយដូចជាភពអីផ្សេងផ្សេងវាកើតឡើងវាអាស្រ័យធាតុផ្សំរបស់វាណែអញ្ចឹងហើយបានថ្មបច្ចៈកន្លែងហ្នឹងព្រោះនៃនេះមិនមែនផ្ដោតទៅលើឧបាទនកសង្ខារទេណែពួកសត្វដែលបរិសន្ធិមានរូបមានអីហ្នឹងណាអញ្ចឹងអត់តន់ទលំទលាយអញ្ចឹងហើយទៅថ្មបច្ចៈបន្ថែមនៅខាងក្រោមនេះទៀតថែមម្យ៉ាងទៀតបាពលអំពីរូបដែលគ្មានវិញ្ញាណដូចជាដើមឈើជាដើមយើងមានលក្ខណៈក្នុងសមុដ្ឋានផ្សេងដែលយើងនឹងសិក្សាក្នុងសមុដ្ឋានវិភាគណីតទៅមុខណែអញ្ចឹងដោយជាដើមឈើនឹងមានរូបប្រមាណអីប្រមាណមានសមុដ្ឋានប្រមាណយើងនឹងរៀនទៅខាងមុខអញ្ចឹងហើយទៅប្លែកនេះណាដាក់ថាមានវិញ្ញាណជាហេតុចិត្តជាអស្ចារ្យចុះរូបខ្លះនៅលើអាកាសលើអីមានចិត្តណាហ្នឹងវាកើតឡើងពីសមាសធាតុដែលជាសភាវៈធម្មជាតិនៃបរមត្តធម៌នៅធម្មជាតិរបស់វាកើតឡើងហ្នឹងអញ្ចឹងអញ្ចឹងចាំទៅដល់កន្លែងសមុដ្ឋានវិភាគណីយើងនឹងដឹងប៉ុន្តែនៅក្នុងនេះណាអាត្មាបោកសរុបឡើងវិញថាព្រះអង្គសំដៅទៅលើណែលក្ខណៈតិចរបស់បរមត្តធម៌នៅក្នុងសត្វដែលមានជីវិតណែមានជីវិតហើយបដិសន្ធិមានរូបទៀតញាតិញោមបានលោកចាស់ហ្នឹងអញ្ចឹងថ្មបន្តទៅមួយទៀតមកដល់កន្លែងនេះហ្នឹងរូប28ហើយជារបៀបសូត្រទេថ្មបាន record ជាសំឡេងហើយកាត់ជារូបភាពដែលមានសិលឹកមេរៀនបែបអញ្ចឹងឲ្យញាតិញោមទន្ទិញ
រូបនៅក្នុងបរមត្តធម៌មានតែ28នឹងឯងប៉ុន្តែនៅពេលដែលយើងរៀនទៅនឹងបំបែកជាផ្នែកផ្សេងផ្សេងដតៃទៀតហើយវាមានជាកញ្ចប់ឈ្មោះរបស់រូបទាំងអស់នោះដែលវាផ្គុំនៅក្នុងធាតុប្រមាណអីប្រមាណរូបប្រមាណអីប្រមាណដែលផ្គុំចូលគ្នាហើយយើងនឹងសិក្សាម្ដងមួយម្ដងមួយទៅលើធាតុផ្សេងផ្សេងដូចជាបាតុវ័យអបោធាតុអីជាដើមរហូតទៅដល់អនិច្ចតារូបតើវាមានសភាវៈលក្ខណៈសន្តានបែបណាដែលយើងអាចសិក្សាបានដឹងដល់ចិត្តរបស់យើងបានអាត្មាឃើញញាតិញោមទន្ទែងចាំឲ្យសោតបានបងប៉ុន្តែអាត្មាចង់ឲ្យញាតិញោមដឹងពីពាក្យប្រែរបស់វាផងណានឹងឲ្យដឹងពីពាក្យប្រែញាតិញោមចេះសោតទាំងពាក្យប្រែក៏បានសោតតែបាលីសុទ្ធក៏បានតែសំខាន់នៅពេលដែលយើងរៀនទៅនៅពេលដែលនិយាយអាត្មានិយាយអីទៅងាយក្នុងការចាប់យកចំណុចមួយមួយពេលដែលអាត្មាពោលទៅនៅពេលដែលញាតិញោមបានទន្ទែងណាព្រោះការទន្ទែងនឹងវាជាមូលដ្ឋានគ្រឹះណាញាតិញោមជាមូលដ្ឋានគ្រឹះមកនិយាយមែនដូចញាតិញោមរៀនពីគណិតវិទ្យាអញ្ចឹងរៀនវិធីបូកដកគុណចាច់បើអត់ទន្ទែងមេលេខទៅគឺវាអត់មានមូលដ្ឋានគ្រឹះហ្មងអត់ដឹងថាធ្វើម៉េចគេនិយាយចេញជាអញ្ចឹងណាអញ្ចឹងយើងទន្ទែងជារូបមន្តទិញជាអីអញ្ចឹងទៅវាងាយនៅពេលដែលអាត្មាពោលទៅញោមភិនីសន្តានធរទៅគ្រប់សន្តានធររបស់យើងលើកឡើងទៅឆាប់ចាប់នៃបានហើយដឹងថាពាក្យហ្នឹងបានន័យថាម៉េចជួនកាលនិយាយថាបតបីធាតុប្រមាណយើងដឹងថាធាតុដីបាត់ឯងបាសាក់តូចឬថាអន្តិញអត់តន់ចាំតែអាចសូត្រមើលបាននេះបាសាក់តូចបងរិទ្ធីទិញបានប្រមាណរូបអី15រូបបាន15រូបហ្នឹងឥឡូវសូត្រ15រូបហ្នឹងមើលហើយសល់ប្រមាណមើលសភៅក្នុងទូរស័ព្ទបៅវៃធាតុអាបៅធាតុទេចូលធាតុវាយោធាតុចក្ខុបសាតេរូបសោតបសាតេរូបធានបសាតេរូបជីវហាបសាតេរូបកាយបសាតេរូបរូបបារមសត្វទិរមគុណធិរមរក្សារនអត្ថិភាវរូបបរិស័កភាវរូបបន្ថែមទៀតអាចមើលសភៅបានតនចេះអានអត់តនចេះអានអរគុណច្រើនហើយថ្មអត់ស្គាល់ញោមប្រុសញោមស្រីរបស់បងអូននេះប៉ុន្តែសូមសរសើរពុកម្ដាយបងកើតកូនបានចេះដឹងផ្នែកដូចថាបដិស័យក្តីស្រឡាញ់របស់គាត់មកហើយអនុញ្ញាតឲ្យកូនបានរៀនធម៌ទៀតថ្ងៃមុនថ្មសួរដែរសួរថារៀនធម៌នេះមានសូមញោមប្រុសញោមស្រីគេថាគេសុំហើយហីអញ្ចឹងថ្មថាអូសរសើរពុកម្ដាយបងណែអញ្ចឹងបងឧទធីចាំស្ដាប់វីដេអូរបៀបទន្ទេញនឹងហើយរៀនអានអ្នកឆ្លឡៃណែឆានមកសួរក្នុងក្រុមយើងក៏បានដែរហើយអន្តិញនឹងមានដឹងពាក្យប្រែនៅឬក៏អន្តិញតបល័យទេទៅបល័យទៅតែបល័យឯងអញ្ចឹងបានតែបល័យហើយកុំភ្លេចរៀនអានពាក្យប្រែរបស់បល័យផងឲ្យយើងដឹងទៀតដឹងថាបញ្ញត្តិនឹងឈ្មោះអីឈ្មោះអីអញ្ចឹងណាអរគុណច្រើនសម្រាប់យើងអ្នកសិក្សាបរមត្តធម៌តែកុំចេះទៅសូត្រតែម្យ៉ាងរៀនសិក្សាសភាវៈនីមួយនីមួយផងព្រោះឲ្យយើងបានដឹងទៅយើងវាល្អលើសពីការទន្ទេញណាយើងថាយល់ល្អជាងទន្ទេញនៅតែអត់ទាន់ល្អមែនទេបងសំខាន់ការទន្ទេញហ្នឹងគឺជាការត្រួតត្រងអញ្ចឹងបានព្រះអង្គសម្ដែងហេតុដែលនាំឲ្យសាសនាតាំងនៅបានយូរណាគឺព្រះអង្គបូកជាមួយនឹងការស្វាតជាដែរគ្រប់នឹងទៀតណាសកច្ចំសច្ឆាយន្តិគឺការស្វាតជាការទន្ទេញការរំលឹកការអីហ្នឹងគឺដោយសេចក្តីគោរពយកចិត្តទុកដាក់ណាដល់តែមានអ្នកចេះមានអ្នកចាំទៅវាបន្តចំណេះដឹងនឹងទៀតណាបន្តចំណេះដឹងនឹងទៀតត្រឹមតែយល់ហើយលុតចោលអស់ហ្នឹងញាតិញោមបើបានចេះចាំត្រួតត្រងទៀតគឺល្អមែនទែនអញ្ចឹងហើយបានញាតិញោមឃើញប្រសង់ទៅបួសឲ្យលោករៀនបានត្រួតត្រងទាំងព្រះបរិយ័តទាំងវិន័យទាំងព្រះអភិធម្មទាំងប្រសូតឯហ្នឹងញាតិញោមត្រេកអរជ្រះថ្លា
ទំនុកបម្រុងគ្រប់គងលោកទៅលោកតារៀននៅបរទេសឆ្ងាយឆ្ងាយលោកមកវិញលោកបានត្រូវត្រង់លោកបានជាបណ្ឌិតបានជាអីហ្នឹងគឺអស្ចារ្យក្រៃលែងណាស់ណាមិនងាយទេណាញាតិញោមកូនយើងកូនកៃពូជខ្មែររបស់យើងតែមួយនឹងកាលណាតែប្រទេសជាតិយើងមានភាពរីចម្រើនដូចដើមបែបធោអាច្រើនសាសនារបស់យើងក៏រីចម្រើនច្រើនទៅតាមហ្នឹងដែរសបូរដូចចេះញាតិញោមក៏ចេះនឹងលោកក៏ចេះនឹងដល់អញ្ចឹងយកសិស្សចាំបាច់ពឹងអាចារ្យអីមែនណាចេះទិញបន់ខ្លួនឯងអីខ្លួនឯងទៅនឹងអត់អាចារ្យក៏យើងអាចធ្វើបានអញ្ចឹងចូលមកដល់ក្នុងរូបសមុទ្ទេសន័យណាជាលេខរៀងទី1អញ្ចឹងយើងចាប់ផ្ដើមចូលនៅក្នុង content ដែលអាត្មាបានបញ្យល់ញាតិញោមពីខាងដើមដែលរូបយើងសរុបបំបែកដោយន័យ5យ៉ាងសំដែងជារូបសមុទ្ទេសន័យសំដែងពីការសង្ខេបនឹងឲ្យជ្រាបលក្ខណៈណាសង្ខេបពីច្រើននឹងមកតិចណាអញ្ចឹងវាមានចំណុចពីទី1រហូតដល់ទី5អញ្ចឹងយើងចាប់យកចំណុចទី1ហ្នឹងយកមកសិក្សាដំបូងគេអញ្ចឹងញាតិញោមចាប់ផ្ដើមមើលម្ដងមួយ slide សិនហើយស្ដាប់ថ្មាបញ្យលបន្ទាប់មកទៀតនឹងឃើញ slide កាន់តែស្អេកស្អាសជាងហ្នឹងណាអញ្ចឹងតើតាញាតិញោមដាក់ចិត្តបន្តិចមើលមួយ slide ហ្នឹងឲ្យយល់ថាគេចង់និយាយពីអីសិនរូបញាតិញោមសូត្រមិញ28តាំងពីបតវីធាតរហូតមកដល់អនិច្ចតារូប28អញ្ចឹង28នោះនៅក្នុងសមុទ្ទេសន័យយើងនឹងយករូបទាំង28មកសង្ខេបឲ្យទៅជាលក្ខណៈសង្ខេបមែនទែនតែម្ដងគឺពីច្រើនទៅតិចសង្ខេបតាំងពី28ឲ្យមកជា11 11រូបនឹងសង្ខេប11រូបនឹងឲ្យមកជា2រូប1រូបសមុទ្ទេសន័យរូបសមុទ្ទេសគឺសំដែងរូបសង្ខេបដើម្បីឲ្យជ្រាបលក្ខណៈនីមួយនីមួយណាលក្ខណៈនីមួយនីមួយរបស់រូបណាក្នុងនេះយើងចែករូប28ឲ្យជាចំណែក11ពួកតូចតូចនិងដោយសង្ខេបពីពួកធំធំយ៉ាងនេះគឺឃើញទេអញ្ចឹងញាតិញោមចាំមកហើយយើងសូត្រ28មិញអញ្ចឹងអាត្មាក៏ទៀមទីឲ្យញាតិញោមស្គាល់ឈ្មោះរូបជាក្រុមជាក្រុមជាពួកជាពួកនេះទៀតទៀមទីឲ្យញាតិញោមស្គាល់ឈ្មោះជាកញ្ចប់កញ្ចប់រូបនឹងទៀតព្រោះមេរៀនទៅខាងក្រោមនៅក្នុងវិភាគកណីផ្សេងផ្សេងយើងនឹងយកឈ្មោះទាំងអស់ជាដុំជាដុំនឹងទៅប្រើអញ្ចឹងអាត្មាសំណុំពោឲ្យញាតិញោមចាំជាកញ្ចប់កញ្ចប់ហើយកញ្ចប់កញ្ចប់នេះទៀតនឹងបូកបញ្ចូលគ្នាទៅជាឈ្មោះអីផ្សេងទៀតអញ្ចឹងវាមានលក្ខណៈរៀងសាមញ្ញបន្តិចនឹងអាចនិយាយបានថាមេរៀនរូបមានឈ្មោះផ្លាស់ប្ដូរច្រើនមែនទែនតែម្ដងណាវាទៅតាមន័យទាំង5ដែលព្រះអង្គទ្រង់សំដែងទៅតាមន័យនីមួយនីមួយអញ្ចឹងយើងមើល28ហើយ8គឺនៅកន្លែងនេះនេះអាគូបាញ់ព្រួយនេះមកអាកន្លែងក្រហមក្រហមនេះនឹងរូប28ហើយយើងចែកឲ្យមកជា11ចំណែក11ពួកតូចតូចក៏បាន11ចំណែកតូចតូចក៏បានណាអញ្ចឹង11ចំណែកនេះគឺកន្លែងណាគឺនេះនៅកន្លែងនេះមើលឲ្យតន់ណាញាតិញោមនេះដល់ពាក្យថា11ពួកតូចតូចណាអញ្ចឹងរូប28ហ្នឹងគឺអានៅក្នុងក្រហមនេះទាំងអស់វាមាន28រូបហើយដល់តែយើងបំបែកមកក្នុងជាក្រុមជាពួកនេះគឺបាន11ពួកតូចតូចណាហើយដល់ពេលសង្ខេបឲ្យតូចមែនទែនទៅគឺបាន2ហើយថាមហាភូតរូប4ហើយនិងឧបាទាយរូប24ណាអញ្ចឹងវាបាចែកឲ្យតូចតូចមកវាបានមហាភូតរូប1និងឧបាទាយរូប1ឃើញទេ28ហ្នឹងបំបែកជា2ឲ្យចេញជាលក្ខណៈតូចអញ្ចឹងណាអញ្ចឹងថ្មនឹងហៅឈ្មោះម្ដងមួយម្ដងមួយបន្ទាប់ពីឲ្យញាតិញោមមើលព្រួញហើយមើលអត្តន័យហើយថ្មបាញ់ទៅតាមនឹងណាអញ្ចឹងជា11ពួកតូចតូចនោះគឺ1មហាភូតរូប4បានដល់បតវីអាបោតេជោនិងវាយោណាអញ្ចឹងបាញ់ព្រួញទៅមុខទៀត4នេះហៅថាម៉េច
ហៅថាមហាពុទ្ធរូប4អញ្ចឹងពាក្យថាមហាពុទ្ធរូបស្មើនឹងបញ្យលញញោមបន្តិចទៀតអញ្ចឹងឲ្យញញោមមើលឈ្មោះបាលីទាំងអស់ហ្នឹងសិនណែចំណុចទី2ប្រសាទរូប5បានដល់ចក្ខុសោតៈខេណជីវហាកាយប្រសាទអញ្ចឹងឡើយនេះស្មើដាក់ត្រេត្រេភ្ជាប់គ្នានឹងគឺចង់បញ្ជាក់ថាចក្ខុប្រសាទសោតៈប្រសាទខេណប្រសាទហើយនឹងកាយប្រសាទអញ្ចឹងកុំឲ្យអស់ច្រើនយើងអាចដាក់ឃ្លាជាប់អញ្ចឹងទៅយកនៃពាក្យប្រសាទរួមគ្នាក្រោយមួយទាំងអស់5ហ្នឹងហៅថាប្រសាទរូប5ណាចំណុចលេខ3ហៅថាវិស័យរូប4ឬក៏7អញ្ចឹងក្នុងសភើខ្លះគេអត់ទៅសេថាវិស័យរូប4ឬក៏7គេហៅថាកោចរៈរូបណាអញ្ចឹងវិស័យរូប4កោចរៈរូប4ហ្នឹងចាំថ្មានឹងបរិញ្ញនៅខាងក្រោមទៀតកិច្ចអត់ផុតពីមេរៀនហ្នឹងទេញាតិញោមវាមានជាកញ្ចប់កន្លែងដែលត្រូវរៀនរបស់វាពាក្យថាវិស័យរូបប្រែថាម៉េចហើយនឹងពាក្យថាកោចរៈរូបនឹងប្រែថាម៉េចហ្នឹងអញ្ចឹងមាន4ឬក៏7ណាមាន4ហ្នឹងគឺបានដល់វណ្ណៈវណ្ណៈហ្នឹងគឺសំដៅទៅលើរូបារម្មណ៍ណាសត្យសំដែងហ្នឹងគឺសំដៅទៅលើសត្យារម្មណ៍ណាកន្ធៈហ្នឹងគឺសំដៅទៅលើកន្ធារម្មណ៍រសៈហ្នឹងគឺរសារម្មណ៍ហ្នឹងអញ្ចឹងគិតឲ្យឃើញ7យើងបូកជាមួយនឹងបថវេទេជោហើយនឹងវាយកមួយទៀតដកអបោមួយចេញហ្នឹងអញ្ចឹងគេហៅថាវិស័យរូប7ហ្នឹងកន្លែងហ្នឹងហ្នឹងគេឲ្យឈ្មោះថាជាផតពារម្មណ៍ណាកន្លែងនេះបូកបញ្ចូលគ្នាចេះមួយមកថ្មគូហ្នឹងបូកបញ្ចូលគ្នានេះមួយនេះមកហៅថាផតពារម្មណ៍ណាអញ្ចឹងនៅក្នុងកន្លែងវិស័យរូប4ឬក៏7ឬក៏ហៅថាកោចរៈរូប4ឬក៏7នេះនឹងមានកញ្ចប់មេរៀននៅខាងក្រោមណាដល់ពាក្យពន់ជាមួយនឹងផោតថាពីអារម្មណ៍អីហ្នឹងហ្នឹងអារម្មណ៍ដែលប៉ះពាល់តាមផ្លូវកាយមានបាថវៃតេជោហើយនឹងវាយោណាបាថវៃតេជោនឹងវាយោណាអញ្ចឹងយើងមានមេរៀនរបស់យើងនៅខាងក្រោមតែអាត្មាគ្រាន់តែចង់អាចបើអាចបញ្យល់មកអាចបញ្យល់ជាលក្ខណៈឲ្យញញឹមដឹងពាក្យថាប៉ុណ្ណឹងឯងណាថានៅក្នុងវិស័យរូបហ្នឹងវាជារូបដែលវាអាស្រ័យរបស់ចិត្តសម្រាប់រួមទៅវាគឺជាអារម្មណ៍របស់ចិត្តហ្នឹងឯងជាទីអាស្រ័យហ្នឹងពាក្យថាទីអាស្រ័យហ្នឹងគឺបានន័យថាវាជាទីកោចរណាវាជាអារម្មណ៍របស់ចក្ខុវិញ្ញាណសោតវិញ្ញាណខេណវិញ្ញាណអីជាដើមហ្នឹងហ្នឹងហ្នឹងគេហៅថាជាវិស័យរូបហ្នឹងឬគេហៅថាកោចររូបហ្នឹងអារម្មណ៍ជាទីកោចររបស់ពួកបញ្ចវិញ្ញាណហ្នឹងហើយនៅក្នុងនោះវាមានវិស័យរូប4ហើយនឹងនេះរូបទាំង3នេះដែលផ្គុំបញ្ចូលគ្នាយើងឲ្យឈ្មោះថាផោតពីអារម្មណ៍អញ្ចឹងអាទាំងអស់ហ្នឹងឯងគេហៅថាវិស័យព្រោះអារម្មណ៍វាជាទីតោងរបស់ចិត្តវាជាជាសភាវៈមួយដែលចិត្តហ្នឹងវាតោងយកតោងយកនៅអារម្មណ៍ហ្នឹងព្រោះចិត្តកើតឡើងវាត្រូវទៅវាតល់តែមានអារម្មណ៍អញ្ចឹងនៅក្នុងនេះនៅតែប៉ុណ្ណឹងក៏អាត្មាចង់បញ្ជាក់ញាតិញោមប៉ុន្តែដោយអាត្មាថាអញ្ចឹងយើងនឹងសិក្សាពុស្ដានៅតពោខាងក្រោមគ្រាន់តែឲ្យស្គាល់អត្តរបស់វាសិនគេលោកឃើញសភើខ្លះដាក់ថាជាកោចរៈរូបអីចឹងណាទី4ហៅថាភេវរូប2គឺបានដល់អធិភេវៈហើយនឹងបរិស័កភេវៈទី5ហតយៈរូបនឹងគឺបានដល់ហតយៈវត្ថុគឺតួបេះដូងហ្នឹងហ្នឹងហើយអញ្ចឹងតួបេះដូងហ្នឹងគឺមានលក្ខណៈរូបរាងសន្តានផ្សេងផ្សេងដែលយើងត្រូវសិក្សាទៀតទី7អាហារៈរូប1គឺបានដល់កវលង្ការហាអាហារគឺដុំពំនូតបាយណាទី8គឺបរិឆេទរូបគឺបានដល់អាកាសធាតុអាកាសធាតុក្នុងទីនេះគឺសំដៅទៅលើបរិឆេទាកាសអញ្ច
ចឹងវាមានពាក្យដែលយើងសិក្សាទៀតហេតុអីបានដាក់ពាក្យថាអាកាសធាតុនឹងមកអសភើខ្លះបរិច្ឆេទរូបគឺបានដល់អាកាសរូបអញ្ចឹងទៅតែនៅពេលដែលយើងរៀនបរមត្តធម៌ទៅទោះបីគេនិយាយពាក្យមិនក៏យើងអាចចាប់នៃបានថាគេចង់បដោតទៅលើអីប៉ុន្តែយើងឲ្យដឹងថាអាកាសវាមានលក្ខណៈបែបណាបែបណាទៅដែលវាប្រទៅគេហៅឈ្មោះថាយ៉ាងម៉េចអីយ៉ាងម៉េចទៀតទី9វិញ្ញាតរូប2បានដល់កាយវិញ្ញាតនិងវិច័យវិញ្ញាតណាទី10វិការរូប3គឺបានដល់លហុតាមុទុតាកម្មញ្ញតាទី11លក្ខណៈរូប4គឺបានដល់ឧបាជយៈនិងសន្តតិចរតានិងអនិច្ចតាអញ្ចឹងសរុបទៅទាំងអស់ប្រមាណបូកបញ្ចូលគ្នាទៅឃើញ24រូប24រូបនេះលោកហៅថាឧបាទេយរូប24ប្រែថារូបដែលអាស្រ័យមហាភូតរូបអញ្ចឹងថ្មនឹងឲ្យញាតិញោមមើលកន្លែងនេះឲ្យយល់ពីរបៀបមើលឈ្មោះរបស់រូបទាំង28ហ្នឹងហើយយើងបំលែងបំបែកវាឲ្យទៅជាឈ្មោះខ្លីនឹងនៅក្នុងរូបសមុទ្ទេសនេះគឺសម្ដែងយកសង្ខេបកាត់28ហ្នឹងឲ្យមកត្រឹមតែជា11រូបឲ្យដឹងផងយើងនិយាយថាមហាភូតរូប4ឲ្យដឹងគេនិយាយថាអូប្រសាទរូប5បានដល់អីឲ្យដឹងអញ្ចឹងហ្មងពេលថ្មនិយាយប្រសាទរូប5បានដល់អីអាហ្នឹងខ្ញុំដឹងហ្មងចក្ខុប្រសាទខេនប្រសាទជាដើមណាវិស័យរូប7អូលោកមច្ឆានិយាយថាវិស័យរូប7ហ្នឹងបានដល់អីវិស័យរូប4ហ្នឹងបានដល់អីវិស័យរូបកោចរៈរូបហ្នឹងបានដល់អីអញ្ចឹងឲ្យដឹងអញ្ចឹងទៀតណាញាតិញោមហ្នឹងហើយអញ្ចឹងពាក្យទាំងអស់នេះទៅមុខទៀតនឹងយកទៅប្រើនៅក្នុងមេរៀនខាងក្រោមទៀតអញ្ចឹងហើយទៅទៀមទីឲ្យស្គាល់ឈ្មោះនៃរូបធម៌ទាំងអស់នេះនឹងជាក្រុមរបស់វាណាអញ្ចឹងពេលដែលអាត្មានិយាយថាមានអីខ្លះដល់អីខ្លះបានដល់អីខ្លះហ្នឹងញាតិញោមអាចឲ្យដឹងណាឲ្យដឹងថា2នឹងអីទៅ3នឹងអីទៅហោះនិយាយវិញ្ញាតរូប2នឹកឃើញបែរកាយវិញ្ញាតវិច័យវិញ្ញាតអភាវរូប2គាត់និយាយប៉ុណ្ណឹងមកបានដល់អថេភាវរូបហើយនឹងបរិស័ទភាវរូបអញ្ចឹងយើងមើលបំបែកទាំងអស់នេះឲ្យសង្ខេបខ្លីរឹតតែរឹងរឹតតែខ្លីហ្មងណារឹងរឹតតែខ្លីគឺហៅឈ្មោះបាន2យ៉ាងប៉ុន្តែទាំងអស់នេះវាមានបណ្ដុំឈ្មោះវាចែកទៅជា2យ៉ាងទៀតនឹងមានភេវរូបមានអភេវរូបជាដើមប៉ុន្តែអត់ទាន់ដល់ចាំទៅដល់ខាងក្រោមបំបែកឈ្មោះដែលយើងតែងតែនិយាយជាទូទៅនិយាយជាហោហែមកហើយណាដែលញាតិញោមតែងតែនិយាយថាមហាភូតរូបមហាភូតរូបឥឡូវកន្លែងនេះយើងបំបែកមកលេខរៀងទី1នេះវាមានរូប4គេហៅថាមហាភូតរូប4ចាប់ពីលេខ2រហូតដល់លេខ11នេះសរុបទៅ24រូបហៅថាឧបាទាយរូប24ឃើញទេនឹងឯងគេហៅថារូបសមុទ្ទេសន័យនៃដែលសម្ដែងឲ្យសង្ខេបពោលឲ្យវាទៅជាសង្ខេបឃើញទេសង្ខេបតាំងពី28ឲ្យមកត្រឹម11សង្ខេបពី11ឲ្យនៅសល់ត្រឹមតែ2ទេគឺមហាភូតរូប4និងឧបាទាយរូប24ទាន់ពេលចាប់រូបភាពនេះតើអាត្មាចង់និយាយពីអីខ្ញុំតន់អត់ទេបើតន់ឡងចាតន់ទេអញ្ចឹងអាត្មាបញ្យលកន្លែងពាក្យមហាភូតរូបហើយនឹងឧបាទេយរូបមហានេះយើងដឹងហើយមហាកិយាមហាកុសលមហាវិបាកឬក៏មហាកតៈសព្វប្រាមធំធំសម្បាមធំអស់យ៉ាងធំបណិតអីចឹងទៅដល់តែក្នុងរូបយើងប្រើពាក្យមហាដែរណាដែលពាក្យមហានេះគឺប្រែមកថាធំនឹងឯងឬក៏ប្រកាសច្បាស់ណាប្រកាសច្បាស់ណាពាក្យថាប្រកាសច្បាស់នឹងវាចែកជា2ន័យប
ប្រកាសច្បាស់ទី1នៃនៅក្នុងសភាវៈប្រកាសច្បាស់មួយទៀតនៃនៅក្នុងការសន្និដ្ឋាននិងសន្និមត់ទៅលើរូបរាងឬក៏សន្តានថ្មមួយដុំណែទឹកមួយកែវវាសុទ្ធតែមានមហាភូតរូបគឺធាតុទាំង4ហ្នឹងគឺនៅក្នុងនឹងទាំងអស់ញាតិញោមណែប៉ុន្តែនៅក្នុងនឹងគឺវានៅក្នុងតែលក្ខណៈសន្តានដែលយើងអាចកំណត់ដែលយើងបញ្ញត្តិបានណាតែធាតុពិតនៅក្នុងមហាភូតរូបដែលយើងដឹងដោយអំណាចនៃការសិក្សាដឹងដោយអំណាចនៃចិត្តទួរបស់ចិត្តអ្នកដឹងបានគឺសភាវៈលក្ខណៈដែលយើងត្រូវរៀនម្ដងមួយម្ដងមួយនៅក្នុងធាតុដីហ្នឹងវាមានលក្ខណៈរឹងទន់អញ្ចឹងទៅណាដែលយើងគ្រាន់តែប៉ះអញ្ចឹងមកវាប្រកបឲ្យយើងអាចសន្និដ្ឋានបានថាបើសៀរឹងជាទន់ទៅយើងអាចកំណត់ដឹងថាវាមានសារធាតុដីច្រើនដែលនៅក្នុងដីជាបរមត្តធម៌មិនមែនដីដែលញាតិញោមដើរជាន់អីទេណាពាក្យថាដីនេះយើងនឹងរៀនទៀតតែដីមានប្រមាណប្រភេទដែលយើងកំណត់តាមការហៅតាមបែបបញ្ញត្តិណាដីមានប្រភេទអីខ្លះណាដីដែលបរមត្តធម៌ព្រះអង្គសម្ដែងយកដីប្រភេទមិនដីប្រភេទមិនទៀតដែលជាតួនៃសភាវៈធម្មជាតិដែលវាកើតឡើងហើយវាបែកធ្លាយទៅវិញហ្នឹងអញ្ចឹងតួខ្លួនរបស់យើងហ្នឹងបញ្ញត្តិថាមានធាតុដីធាតុដីមានដីផែនដីយើងដើរជាន់ទេវាជាសភាវៈធម្មជាតិដែលលក្ខណៈរបស់វាគឺរឹងទន់ហ្នឹងគេហៅថាធាតុដីកំណត់ចឹងហ្មងញាតិញោមកំណត់ដឹងត្រឹមតែធាតុដីចឹងហ្មងតែតកេងលើពុកតម្លៃរាប់រយដុល្លារអង្គុយលើកៅអីសាឡុងតម្លៃរាប់រយដុល្លាររបស់ដែលអស់ចាតាមពិតធាតុពិតមែនទែនទៅវាសុទ្ធតែគុំមកពីធាតុទាំងអស់ប្រើប្រាស់របស់របរអីសុទ្ធតែធាតុទាំងអស់ញាតិញោមអញ្ចឹងពាក្យថាមហាភូតគឺន័យទី1គឺសំដៅទៅលើសភាវៈវាមានសភាវៈប្រកបច្បាស់បានន័យថាវាមានសភាវៈរបស់វាគឺងាយសម្គាល់ហ្មងប្រកបច្បាស់បើប្រៀបធៀបទៅនឹងឧបាទិយរូប24អារូបទាំងអស់នេះគឺវាងាយនៅក្នុងការកំណត់ហើយវាមានសភាពប្រកបច្បាស់ជាងគេណែយើងងាយកំណត់ងាយសម្គាល់ហើយវាប្រកបច្បាស់ជាងគេជាមួយតែរៀនទៅខាងមុខខាងក្រោមទៅទៅយើងនឹងដឹងហើយដឹងថាក្នុងបណ្ដាទាំង4នេះវាមានអាសភាពនៃរូបក្នុងមហាពុទ្ធរូប4វាមានសភាពនៃសខមរូបដែលយើងពិបាកក្នុងការដឹងទៀតនឹងដឹងអត់បានប៉ះអត់បានទៀតណាទីទៀតយើងទៅមុខខាងមុខមានទៀតមកគ្រាន់តែបហាបហាបប៉ុន្តែវាច្បាស់ឲ្យប្រកបក្នុងទីនេះដោយសភាវៈគឺបើប្រៀបធៀបទៅនឹងឧបាទិយរូប24មហាភូតរូបទាំង4នេះគឺវាមានលក្ខណៈសភាវៈប្រកបច្បាស់ជាងរូបដតៃទាំងអស់ប្រកបច្បាស់ជាងគេទាំងអស់ច្បាស់ងាយសម្គាល់លក្ខណៈសន្តានត្រង់ត្រីតធិតពិតមែនទែនទៅគឺការផ្គុំឡើងរបស់មហាភូតរូប4ហើយវាមានភាពផ្សែផ្សំរបស់ឧបាទិយរូបទាំង24ដតៃផ្សេងទៀតនឹងអញ្ចឹងប៉ុន្តែរូបទាំងអស់នេះវាមិនមែនកើតមកម្ដងទាំង28ទាំងអស់ហ្នឹងទេអញ្ចឹងជាមួយយើងរៀនតាមក្រោមទៀតទៅយើងនឹងចាយទៀតចាយតាមភេទចាយតាមអីរបស់បុគ្គលអីផ្សេងផ្សេងទៀតមានរូបប្រមាណអីប្រមាណទៀតប៉ុន្តែនេះរៀងជ្រៅបន្តិចណីចុងក្រោយទី5រៀងជ្រៅជាងគេកន្លែងហ្នឹងយើងរៀងវែកទៅក្រោមនេះយើងរៀងវែកជ្រៅបន្តិចក្រៅវាប្រកាសច្បាស់ដោយរូបភាពដោយអ្វីដែលយើងបានឃើញប្រកាសច្បាស់ដោយថតដូចជាអាគារធំធំដូចជាភ្នំធំធំនឹងដែលយើងសម្គាល់កំណត់បានហ្នឹងជាលក្ខណៈរបស់មហាភូតរូបដែរប៉ុន្តែដែលយើងបញ្ញត្តិសម្គាល់តែមហាភូតរូបពិតហ្នឹងគឺយើងមិនងាយនឹងមើលបានឃើញបានប៉ះបានអីវាល្អិតសុខុមមែនទែនតែម្ដងហ្នឹងអញ្ចឹងជាមួយតែយើងរៀនអំពីធាតុទឹកវាមានលក្ខណៈមិនធាតុដីមានលក្ខណៈមិនធាតុភ្លើងមានលក្ខណៈមិនធាតុខ្យល់មានលក្ខណៈមិនហ្នឹងគ្រាន់តែយើងចំហាយខ្យល់មកភាយប៉ះកាយយើងភពក្តៅខ្លាំងយើងថាធាតុក្តៅយើងដឹងថាអូអានឹងធាតុភ្លើងតែនៅពេលដែលយើងមកប៉ះពាល់កាយយើងវាមិនមែនមកតែធាតុភ្លើងទេខ្ញុំនៅក្នុងរូបមួយដែលវាចំហាយពីព្រះអាទិត្យមកប៉ះកាយយើងនោះវាមានសារធាតុអីខ្លះនៅក្នុងហ្នឹងនៅក្នុងគីមីវិទ្យាក៏មាននិយាយនៅក្នុងចំហេះរបស់រូបធម៌ហ្នឹងវាមានស្អីខ្លះវាមានម៉ាស់មានមាត្រហើយមានអាតូមមានមូលេគុលអីខ្លះនៅក្នុងហ្នឹងឈ្មោះវាមានធាតុទឹកមានសមាសធាតុមានអីអីខ្លះនៅក្នុងហ្នឹងដល់តែបរមត្តធម៌
ព្រះអង្គសម្ដែងទៅទៀតនៅក្នុងសំណុំរូបមួយហ្នឹងវាមានសម្មុតឋានរបស់វាឧទាហរណ៍ថារូបដែលវាជាកម្ដៅកម្លាំងដែលជាចរន្តចំហាយព្រះអាទិត្យមក20មកប៉ះកាយយើងភពឬក៏ម៉ាស៊ីនត្រជាក់មកប៉ះយើងត្រជាក់អាហ្នឹងក៏រាប់បញ្ចូលក្នុងធាតុក្ដៅជាធាតុភ្លើងញាតិញោមក្នុងធម៌យើងថាអូត្រជាក់ណាស់ស្រួលណាស់តែនៅក្នុងបរមត្តធម៌គឺចាត់ចូលក្នុងធាតុភ្លើងហើយដល់តែមកប៉ះពាល់កាយយើងទៅវាមិនមែនមកតែធាតុហ្នឹងទេគឺវាមានមហាភូតរូប4នៅក្នុងចំហេះនៅក្នុងចំហាយហ្នឹងញាតិញោមចឹងហើយទៅរូបបរមត្តនេះគឺវាមានលក្ខណៈអញ្ចឹងហើយបានថាបាននិយាយពីមហាភូតរូប4វាមានសភាវៈប្រកបច្បាស់ជាងរូបឧបាទេយរូបទាំង24ណាអញ្ចឹងអាពាក្យថាប្រកបច្បាស់ជាងហ្នឹងអាត្មាចង់ថាឧទាហរណ៍ផ្លែឈូកឲ្យញាតិញោមទៅខាងក្រោមបន្តិចអាត្មាបំបែកនៃកន្លែងហ្នឹងណាហើយនៃវាតែប៉ុណ្្នឹងហើយដល់តែឧបាទេយរូបគឺប្រែមកថារូបដែលវាអាស្រ័យនឹងមហាភូតរូប4ទាំងអស់វាមាន24ណាអញ្ចឹងដែលវាអាស្រ័យនឹងមហាភូតរូប4ហ្នឹងណាគេហៅថាជាឧបាទេយរូបប្រែថារូបដែលអាស្រ័យមហាភូតរូបទៅវាកើតឡើងនឹងឧបមាដូចនៅក្នុងមហាភូតរូបនេះញាតិញោមមើលពីនេះនឹងមកឧទាហរណ៍ដូចចក្ខុប្រសាទរូបតួរបស់ចក្ខុប្រសាទរូបហ្នឹងគឺជារូបធម៌មួយដែលវានៅចំកណ្ដាលភ្នែកហ្មងនៅក្នុងប្រស្រ័យភ្នែកហ្នឹងមានរូបសន្តានដែលជាតួរបស់ប្រសាទរូបហ្នឹងគឺប្រមាណប៉ុនក្បាលចៃអាហ្នឹងគេហៅថាជាចក្ខុប្រសាទរូបប៉ុន្តែរូបហ្នឹងឯងដែលយើងសន្តានមើលឃើញឆ្លោះបានដែលយើងប្រើមីក្រូទស្សន៍ដែលអាចសន្តានថាវាប៉ុនក្បាលចៃបានហ្នឹងដែលឲ្យឃើញថាជាចក្ខុប្រសាទរូបហ្នឹងបានវាមិនមែនមានតែឯងទេគឺវាអាស្រ័យទៅលើធាតុផ្សំផ្សេងផ្សេងនៅក្នុងមហាភូតរូប4វាមានធាតុទឹកធាតុដីធាតុភ្លើងធាតុខ្យល់ចងផ្គុំបញ្ចូលគ្នាទៅយើងអាចសង្កល់ឃើញបានថាអូអានឹងវាជាចក្ខុប្រសាទរូបណាតែធាតុពិតមែនទែនទៅគឺវាផ្សែផ្សំឡើងដោយធាតុផ្សេងផ្សេងដែលចេញមកជាផ្ទាំងដែលយើងអាចសង្កល់បានបើអត់មានអានឹងទេស្មានតែវាអាស្រ័យនៅបានញាតិញោមគឺអត់បានទេអញ្ចឹងហើយដែលពាក្យថាចក្ខុប្រសាទរូបសតប្រសាទរូបជាឧបាទាយរូបជារូបដែលអាស្រ័យនឹងទាំងអស់អានឹងមហាភូតរូប4ហ្នឹងបើអត់មានអានឹងទេវាអត់មានអីឲ្យសភាវៈធម៌មួយហ្នឹងវាកើតឡើងមកវាតាំងនៅបានអញ្ចឹងកន្លែងនេះនៃហ្នឹងតែប៉ុណ្្នឹងឯងណាអញ្ចឹងដើម្បីឲ្យច្បាស់ជាងហ្នឹងអាមានអានេះកន្លែងនេះអាថ្មដកមករៀងច្រើនបន្តិចប៉ុន្តែបើសិនជាញាតិញោមយល់តពាក្យប្រែហ្នឹងស្ដាប់ការពន្យល់របស់ថ្មស្រួលអញ្ចឹងបើទៅសេឲ្យអញ្ចឹងគឺថ្មគិតថាវាល្មមណាល្មមសម្រាប់អ្នកយល់ទៅសន្តានធរខ្ញុំចាំនៅទីរដ្ឋាភិបាលថាមហាពុទ្ធរូបនឹងយើងអាចមើលឃើញដោយភ្នែកបានទេលោកចាស់ណាចង់សួរថាយើងអាចមើលឃើញដោយភ្នែកបានមែនអើយមហាពុទ្ធរូប4យើងអត់អាចមើលឃើញដោយភ្នែកទេបានទេញោមព្រោះវាល្អិតសុខុមក្រៃលែងពេកបានដោយអំណាចនៃចិត្តទាំងអស់អញ្ចឹងវាមានភាពធំប្រកបច្បាស់យ៉ាងម៉េចវិញលោកចាស់អ្វីវាប្រកបច្បាស់តាកតទៅនឹងការសម្គាល់សម្គាល់តាមរយៈរូបសន្តានដែរសន្តានទ្រង់ទ្រីឬក៏ការផ្គុំរូបឲ្យកើតមានឡើងបានវាប្រកាសច្បាស់បើយើងប្រៀបធៀបទៅនឹងសភាវៈលក្ខណៈគឺវាលក្ខណៈច្បាស់ឲ្យយើងងាយក្នុងការដឹងក្នុងការកំណត់សម្គាល់តែអ្វីដែលដឹងមិនមែនដឹងដោយយើងមើលឃើញដោយភ្នែកគឺដឹងដោយចិត្តណាដូចជាទៅបច្ចៈក៏ដូចជាពុទ្ធញ្ញាណឯជាដើមអញ្ចឹងទៅទៅព្រះអង្គអាចមើលឃើញបានតែដោយមង្សៈចក្ខុយើងធម្មតាយើងអត់អាចបរិជ្ជបានទេអត់អាចមើលឃើញបានទេព្រោះអ្វីដែលយើងឃើញទោះបីជាសភាពល្អិតឧទាហរណ៍ដូចពលិព្រះតេតញាតិញោមតែបើកប្រអួយមកពលិជិះចូលក្នុងបន្ទប់ហើយយើងឃើញស្អីធូលីតូចតូចល្អិតមកក្របតូចតូចដែលយើងឃើញអាហ្នឹងក៏វានៅក្នុងមហាភូតរូបនឹង4ហ្នឹងដែរវាអត់មានការតែឯងទេអត់មានធាតុនឹងតែឯងទេព្រោះធាតុទាំងអស់នេះគឺ
វាកើតឡើងគឺសុទ្ធតែអាស្រ័យផ្គុំគ្នាទាំងអស់សូម្បីតែមហាពុទ្ធរូប4នឹងក៏ដូចគ្នាដែរញោមមហាពុទ្ធរូប4នេះក៏ដូចគ្នាត្រង់ថាវាកើតឡើងក៏វាមិនមែនកើតមកតែឯងវាមានក៏ពិតមែនប៉ុន្តែវាអាស្រ័យនៅមហាពុទ្ធរូប3ផ្សេងទៀតទោះបីជាយើងឃើញរូបនឹងតូចល្អិតប៉ុណ្ណាក៏ដោយក៏យើងអត់ឃើញវានៅតែឯងណាញោមអញ្ចឹងហើយអត់អាចមើលឃើញដោយភ្នែកទទេបានទេដោយមាំងសាចាក់ខោបានទេញោមចឹងខ្ញុំសុភ័ណ្ឌវាល្អិតក្រៃលែងមែនទែនតែម្ដងអ្វីដែលវិជាសាស្ត្រមើលឃើញអ្វីដែលយើងមើលឃើញសពថ្ងៃវាគ្រាន់តែជាការសន្មតតែប៉ុណ្្នឹងឯងគេណាគេណាអរគុណបងដូចញាតិញោមប៉ះគ្នាអីបែរហ្នឹងគឺប៉ះដឹងដោយចិត្តទេណាញាតិញោមដឹងដោយចិត្តតែវាកើតឡើងតាមទ្វីហើយចិត្តតួរបស់មនោទ្វីរវិថីចិត្តដែលវាមានបញ្ញត្តិនឹងមកជារំវិភាគថាជាស្អីប៉ះទៅដឹងថាដៃប៉ះទៅដឹងថាជើងប៉ះទៅដឹងថាសាច់ហ្នឹងគឺជាការដឹងដោយចិត្តដោយវិភាគចាំបន្តថានៅពេលដែលយើងរៀនអានេះយើងក៏លេចមើលអត់ឃើញប៉ុន្តែការនិយាយស្ដីការសិក្សាទៅលើទ្រឹស្ដីនិងអ្វីៗទាំងអស់នេះគឺសុទ្ធតែការប្រើចិត្តនៅក្នុងការដឹងទាំងអស់អញ្ចឹងហើយតើនៅក្នុងការកំណត់នៅរូបធម៌ដែលកើតឡើងទៅតាមផ្លូវកាយក្តីទៅតាមទ្វារច្មោះទ្វារភ្នែកក្តីព្រះអង្គឲ្យយើងកំណត់នឹងត្រឹមតែជារូបហ្នឹងហើយបើថាឃើញត្រឹមតែជារូបបើថាឮសំឡេងនឹងត្រឹមតែជារូបណែអត់មានមើលឃើញអត់មានអីបានដោយភ្នែកមើលឃើញបានទេណែអ្វីដែលយើងមើលឃើញទៅពេលដែលវាផ្គុំគ្នាចូលមួយមកទៅបានវាចេញជារូបធាតុអីមួយណែយើងសន្និបាតសម្បត្តិរូបក៏តិចល្អិតប៉ុណ្ណាក៏ដោយដែរគឺវានៅតែមានការផ្គុំបញ្ចូលគ្នាពោះរូបមហាភូតរូបទាំង4ហ្នឹងគឺវាអត់បែកគ្នាទេគឺវានៅជាមួយគ្នាណែរូបដែលភាកតូចល្អិតបំផុតរូបអីក៏រូបទៅយ៉ាងហោចណាស់ក៏វាមានរូប8ដែលផ្គុំហើយស្អិតជាប់គ្នានៅក្នុងហ្នឹងចឹងអ្វីដែលយើងឆ្លោះឃើញអញ្ចឹងអត់អាចមើលឃើញ3មីគ្រូទោះបរិទ្ធប៉ុណ្ណាអីប៉ុណ្ណាក៏អត់អាចបំបែកធាតុនឹងចេញពីគ្នាអស់បានដែរញាតិញោមដូចគេមានវិជាគេនិយាយវិភាគដែរតែគេវិភាគតាមបែបអ្វីដែលគេពិសោធន៍បានអ្វីដែលគេមើលឃើញហើយគេសន្មតឡើងអ៊ូស្មានអ៊ីដ្រូសានប្រភេទទឹកនឹងមានរូបមន្តយ៉ាងម៉េចអីយ៉ាងម៉េចបូកបញ្ចូលគ្នាទឹកខ្លះមានចំហេះទឹកខ្លះអត់ចំហេះអីចឹងទៅណាសត្វតែការសន្មតសត្វតែការពិសោធន៍តែដល់ពេលដល់ព្រះពុទ្ធញាណគឺព្រះអង្គអាចពិសោធន៍បានដោយអំណាចនៃទូបញ្ញារបស់ព្រះអង្គអាចចូលទៅមើលឃើញដល់រូបធម៌សភាវៈល្អិតនឹងទៀតហើយបំបាច់បានទៅក្នុងនឹងទៀតចឹងមកចុះមកក្នុងនេះហើយញាតិញោមត្រូវតែចំណាំថារូបធម៌ទៅបីជាល្អិតយ៉ាងណាក៏ដោយគឺវាត្រូវតែមានរូបដែលកើតឡើងរួមគ្នាមហាភូតរូបបានដល់រូបដែលធំនឹងប្រកបច្បាស់មានដូចមានវចនៈថាឧបាទនានុបាទនៈសន្តានេសោសលក្ខណតាសសੰភរតោចៈមហន្តានិហតវៈភវន្តិបាទភវន្តីតិមហាភូតានិរូបទាំងឡាយណាដែលជារូបធំនឹងប្រកាសច្បាស់ដោយលក្ខណៈរបស់ខ្លួនអញ្ចឹងកន្លែងនេះសំដៅទៅលើសភាវៈលក្ខណៈដូចជាធាតុដីយើងប្រកាសច្បាស់យើងគ្រាន់តែសន្និដ្ឋានហើយយើងអាចដឹងដោយចិត្តយើងបានយើងមើលអត់ឃើញឧទាហរណ៍ប៉ះសាច់ដៃខ្លួនឯងទៅរឹងរឹងទន់អាហ្នឹងយើងកំណត់ដឹងថាវាមានសារធាតុដីជាក្នុងបរមត្ថធម៌មេរៀនធ្វើថាធាតុដីបើលក្ខណៈតឹងកម្រាំងញ័រទាំងក្នុងពោះទាំងខ្យល់អាកាសដែលបក់មកទៅយើងកំណត់ថាធាតុខ្យល់ប៉ុន្តែក្នុងធាតុខ្យល់នេះក៏វាមានអាធាតុ3ផ្សេងទៀតនៅក្នុងនឹងដែរគាត់ថាវាមានអាណាមួយប្រកាសច្បាស់ជាពិសេសផ្លូវកាយនឹងតែម្ដងនឹងដែរសន្តានរបស់ខ្លួនក្នុងសន្តាននៃវត្ថុមានជីវិតនិងមិនមានជីវិតប្រដូចនោះរូបទាំងឡាយនោះឈ្មោះថាមហាភូតរូបអញ្ចឹងពាក្យថានៅក្នុងសន្តាននៃវត្ថុនឹងគឺលោកសម្ដៅទៅលើតួរបស់រូបរបស់សត្វដែលមានវិញ្ញាណដែលមានតួចិត្តនឹងគឺនៅក្នុងនឹងណានឹងសត្វដែលមានជីវិតហើយមានចិត្តនៅក្នុងនឹងវាមានភាពប្រកាសច្បាស់នឹងឧទាហរណ៍ភាពច្បាស់ប្រកាសច្បាស់ដែលថ្មនិយាយមិនអញ្ចឹងទៅឧទាហរណ៍យើងអាចពិសោធន៍លើទឹកមាត់មែនទឹកមាត់យើងស្ដោះមកវាមិនមានអត់មានធាតុដីវាមានធាតុដីនៅក្នុងនឹងហ្នឹងញាតិញោមនឹងអញ្ចឹងវាមានធាតុដីនៅក្នុងនឹង
ណាប៉ុន្តែនៅពេលដែលវាមានសភាពនៃបរមត្ថធម៌ដែលជាធាតុទឹកច្រើនទៅវាធ្វើឲ្យរាវទឹកដែលនៅក្នុងខ្លួនយើងឬអាបោធាតុនៅក្នុងនឹងច្រើនអញ្ចឹងគឺយើងកំណត់បានអញ្ចឹងវាងាយក្នុងការកំណត់បានដោយអាត្មាអញ្ចឹងថានៃវិមានពីរអាពាក្យមហាភូតរូបនឹងនៃដែលជាសភាវៈពិតបើយកទៅប្រៀបធៀបទៅនឹងឧបាទេយរូបឧបាទេយរូបវាមានសភាវៈលក្ខណៈរបស់វាដែរប៉ុន្តែវាវាកើតឡើងវាស្រាប់តែទៅអាស្រ័យជាមួយនឹងមហាភូតរូបអញ្ចឹងមហាភូតរូបដែលយើងសម្គាល់ងាយដឹងលឿនរងងាយនឹងយើងកំណត់ដឹងតែរឿងក្តៅរឿងត្រជាក់ណារឿងរឹងទន់អីតែប៉ុណ្ណឹងនឹងរឿងលហើយរឿងអីតែយើងបានដឹងថានៅក្នុងនោះវាមានស្អីសភាពនៃបរមត្ថធម៌កើតឡើងវាមានអីខ្លះមានសមុដ្ឋានអីខ្លះមហាភូតរូបព្រោះជារូបដែលធំជាប្រធានរបស់រូបដតីដតីប្រកាសច្បាស់ដោយជាវត្ថុផ្សេងផ្សេងធំក្តីតូចក្តីដែលប្រកាសជារូបរាងសន្តានផ្សេងផ្សេងក៏ព្រោះមហាភូតរូបនោះឯងឃើញទេនឹងគ្រប់យ៉ាងទាំងអស់កើតមានផ្គុំឡើងមកគឺអាស្រ័យទៅលើមហាភូតរូបនឹងឯងសបោជាងគេគឺមហាភូតរូបនឹងហ្មងញញផ្គុំឡើងចូលមកអញ្ចឹងកន្លែងពាក្យថាប្រកាសច្បាស់គឺអញ្ចឹងអាចនិយាយបានថាមហាភូតរូបនឹងគឺវាប្រកាសច្បាស់វាច្រើនវាងាយក្នុងការសម្គាល់ម្យ៉ាងទៀតពណ៌សម្បុរផ្សេងផ្សេងរបស់វត្ថុទាំងនោះដែលប្រកាសច្រើនឬតិចក៏ព្រោះតែមហាភូតរូបដែលមករួមគ្នាច្រើនឬតិចនោះឯងដូច្នេះមហាភូតរូបទាំង4នោះកាលបើពោលដោយសន្តានហើយក៏ធំសម្បាមសន្តានបើនិយាយពីសន្តានត្រង់ត្រីរូបគឺវាចេញមកលក្ខណៈទាំងដុំមកដូចយើងឃើញផ្ទះឃើញអាគារឃើញភ្នំអីចឹងទៅណាដោយសារតែក្នុងនោះវាមានបរិមាណនៃមហាភូតរូបនឹងច្រើននៅក្នុងនោះប៉ុន្តែបពលដែលសភាវៈហើយក៏ប្រកាសច្បាស់ជាងរូបដតីទៅនឹងអារូបដតីដែលជាឧបាទិយរូបនឹងគឺវាច្បាស់ជាងវាប្រកាសជាងណាសូម្បីតែឧបាទិយរូបដតូចមួយក៏វាអាស្រ័យទៅលើមហាភូតរូប4នេះបើអត់មានមហាភូតរូប4ឧបាទិយរូបនឹងក៏វាអត់មានដែរញញោមដោយមានវចនថាថាមហន្តានិហតវាភូតានិបាតភូតានៃតិមហាភូតានិរូបទាំងឡាយណាកាលបើពលដែលរៀងសន្តាននឹងដែលសភាវៈហើយជារូបដែលធំនឹងប្រកាសច្បាស់រហ័សដូច្នោះរូបទាំងនោះឈ្មោះថាមហាភូតអញ្ចឹងពាក្យថាមហាភូតនឹងក្រំតែលោកនៃពោដែលសន្តាននឹងដែលសភាវៈដែលវាមានលក្ខណៈច្បាស់ជាងគេប្រកបជាងគេណាបើយើងនិយាយរាល់ថ្ងៃថាញាតិយើងឃើញថ្មទាំងទាំងណាប្រកបច្បាស់ដោយសារអីដោយសារតែគុំឡើងធាតុដោយច្រើនគឺធាតុដីទឹកភ្លើងខ្យល់ហ្នឹងឯងណាដល់តែមានធាតុដីទឹកភ្លើងខ្យល់ច្រើនទៅវាគុំទៅលើរូបផ្សេងផ្សេងទៀតដែលវាកើតឡើងនៅក្នុងតួរាងកាយនៅក្នុងធាតុដីតែមួយនៅក្នុងតួខ្លួនរបស់អាត្មាញាតិញោមក៏ដូចគ្នាពាក្យថាភូតនោះមានអត្តន័យផ្សេងពីគ្នាយ៉ាងនេះគឺសភាវៈដែលមានពិតខណ្ឌ5រូបព្រះខេណស្រោបសពសត្វដើមឈើនិងអមនុស្សជាដើមអញ្ចឹងកន្លែងនេះមានមតពលទៀតអាត្មានឹងបញ្យលទៅខាងក្រោយពាក្យថាភូតប្រមាណនេះវាប្រែបានច្រើននៃសរុបនៃមកថាពាក្យថាភូតប្រមាណប្រែបានច្រើននៃតែប៉ុណ្ណឹងឯណាឧបាទេយរូបបានដល់រូបដែលអាស្រ័យមហាភូតរូបកើតឡើងដោយវចនថាថាមហាភូតានាំងឧបាទេយប្រវត្តាំងរូបន្តិឧបាទេយរូបាំងរូបដែលកើតឡើងអាស្រ័យមហាភូតរូបព្រោះហេតុដូច្នោះរូបនោះឈ្មោះថាឧបាទេយរូបចឹងយើងដឹងហើយថាឧបាទេយរូបគឺកើតឡើងគឺអាស្រ័យមហាភូតរូបដូចជាតួអណ្ដាតតួអីជាដើមអាត្មាបង្ហាញរូបនេះញោមបន្តិចចាំមើលឧទាហរណ៍ដូចមេរៀននេះនេះនៅក្នុងមេរៀនយើងរៀនតេតោមួយអណ្ដាតណាយើងមើលឃើញដែរភ្នែកតេភពសន្និមត់ទាំងទាំងថាអណ្ដាតនៅកន្លែងនេះតួអណ្ដាតរបស់យើងណាព្រោះនៅក្នុងបរមត្ថធម៌កន្លែងជីវហាប្រាសាទនេះគឺវានៅក្នុងតួសាច់អណ្ដាតរបស់យើងដែលតួសាច់អណ្ដាតដូចជាសាក់សំភារៈអញ្ចឹងហើយតួរបស់ប្រាសាទទៅរូបគឺវាមានលក្ខណៈដូចជាក្របឈូកតូចល្អិតនៅក្នុងអណ្ដាតរបស់យើងតួរបស់មហាភូតរូបនឹងវាផ្គុំឲ្យមានតាំងនៅក្នុងនឹងដែរបើមិនអញ្ចឹងទេវាអត់មានកន្លែងនៅហ្មងអញ្ចឹងវាសភាពទូចល្អិតមែនទែនដែលជាប្រាសាទទៅរូប
ប៉ុន្តែនៅក្នុងតួរបស់ប្រាសាទតរុកហ្នឹងក៏វាមានមហាពុទ្ធរូបនៅក្នុងហ្នឹងដែរប្រាសាទតរុកវាផ្សេងទេប៉ុន្តែចង់និយាយថាបើអត់មានតួរបស់ធាតុទឹកដីភ្លើងខ្យល់ទេតួរបស់ប្រាសាទតរុកក៏វាអត់មានកន្លែងទៅនៅដែរវាបានតែអ៊ីចឹងញាតិញោមនេះក្នុងវិទ្យាសាស្ត្រគេថតប្រាសាទតរុកយើងអ៊ីចឹងហើយនៅក្នុងមេរៀនរបស់យើងព្រះអង្គសម្ដែងកន្លែងនេះថាដូចជាផ្កាអបុលណាដូចជាផ្កាឈូកដូចជាផ្កាផលិតរៀងអញ្ចឹងអានឹងអញជាតួរបស់ប្រាសាទតរុកហើយវាកើតឡើងបានមកគឺវាអាស្រ័យតួបកថ្វីដែលកើតមាននៅក្នុងហ្នឹងពោះវាមិនមែនមកតែឯងបានទេបើមកតែឯងវាអត់មានកន្លែងមកទេញាតិញោមហើយមិនមែនតួរបស់ប្រាសាទតរុកហ្នឹងទេអ្នកដឹងរសជាតិដែលដាក់អាហារលើដំណាលចូលទៅវាស្រូបចូលទៅក្នុងហ្នឹងវាមានអាកន្លែងផ្ទុកសារធាតុមួយនេះដែលវាអាចទទួលយកទិន្នន័យព័ត៌មានហ្នឹងទៅវាធ្វើឲ្យតួរបស់ចិត្តដែលវាអាស្រ័យនៅកន្លែងប្រាសាទតរុកហ្នឹងវាដឹងថាប្រៃដឹងថាជូរដឹងថាផ្អែមចាំមិនថាវាអត់មានយើងឆ្ងាញ់ហើយយើងឆ្ងាញ់យើងជាប់ហ្នឹងគឺរះសៈតណ្ហាតួរបស់លោភៈឆ្ងាញ់តែមិនស្រួលអត់មានមនសិការៈវាឆ្ងាញ់ចូលក្នុងតួរបស់តណ្ហាបាត់ហើយបយលហ្នឹងគឺគ្រាន់តែពីនៃហ្នឹងឯងចង់ឲ្យញាតិញោមចាប់បូកសរុបវិញថាមហាពុទ្ធរូប4ជារូបដែលប្រកាសច្បាស់វាមានពីនៃប្រកាសច្បាស់ដោយអំណាចនៃសភាវៈបរមត្តធម៌របស់ភាវៈលក្ខណៈមួយមួយផងប្រកាសច្បាស់មួយទៀតដោយអំណាចនៃសន្តានុរៀងត្រង់ទៀតដែលការផ្គុំឡើងរវាងធាតុទាំងអស់ហ្នឹងដែលវាផ្គុំបញ្ចូលគ្នាទៅយើងសន្មតថាជានេះនេះជារបស់នេះរបស់នោះហើយវាងាយក្នុងការសម្គាល់ដោយសារតែអំណាចរបស់មហាពុទ្ធរូបគឺធាតុទឹកធាតុដីភ្លើងខ្យល់ហ្នឹងវាទៅ connection គ្នាវាទៅចាប់ជាមួយគ្នាទៅហើយដល់ទៅឧបាទិយរូបបច្ចៈបន្ថែមថាវាកើតឡើងគឺបើអត់មានមហាពុទ្ធរូបធាតុទឹកដីភ្លើងខ្យល់ហ្នឹងទេវាក៏អត់មានកន្លែងដែលទៅអាស្រ័យទៅកើតឡើងដែរណាហ្នឹងវាជារឿងធម្មជាតិណាញោមហ្នឹងរឿងធម្មជាតិថាស្រែវាតលតែយើងដាំវាតលតែមានទឹកមានដីបើអត់មានទឹកមានដីសាក់ដាក់លើថ្មមិនដោះអត់ណាប្រកបណាគឺវាអត់ដោះទេអញ្ចឹងថ្មសុំបញ្ចប់ស្លាយនេះមួយទៀតភ្ជាប់គ្នាមហាពុទ្ធរូប4អាស្រ័យគ្នាដែរតែមិនហៅថាឧបាទិយរូបទេឃើញទេដូចស្អីមុននេះថ្មមិននិយាយមហាពុទ្ធរូបមានតែ24ទេដល់តែមហាពុទ្ធរូប4រូបយ៉ាងតូចល្អិតបំផុតគឺវាមានរូបដល់តែ8កើតឡើងអ្វីដែលយើងមើលឃើញឆ្លោះមើលឃើញហ្នឹងគឺជារូបដែលវានៅក្នុងមហាពុទ្ធរូបទាំង4នឹងមានរូបដល់តែផ្សេងទៀតគុំគ្នាឡើងប៉ុន្តែវាតូចតូចល្អិតណាវាទៅគុំគ្នាឡើងវាទៅជាកលាបៈមួយដែលអាចផ្សំគុំបញ្ចូលគ្នានៅក្នុងនេះយើងឃើញថាមហាពុទ្ធរូប4ទោះបីជាវាកើតក៏វាមិនមែនកើតតែឯងដែរគឺវាកើតអាស្រ័យទៅលើធាតុទឹកធាតុដីធាតុភ្លើងធាតុខ្យល់ខ្មែរឧទាហរណ៍ថាមហាពុទ្ធរូប4ធាតុដីដល់ពេលដែលវាកើតឡើងមកក៏វាមិនមែនតាំងនៅតែឯងដែរគឺវាកើតឡើងមកជាធម្មជាតិហ្មងបើយើងនិយាយពាក្យថាជាធម្មជាតិជាសភាវៈធម្មជាតិគឺវាត្រូវតែមានរូបដតីផ្សេងអាស្រ័យបញ្ចូលគ្នាថ្មផាត់កលាយឧបាទិយរូបចេញថ្មយល់ថាបតវ័យធាតុកើតឡើងមកវាត្រូវមានរូប3ផ្សេងទៀតអាស្រ័យ3ផ្សេងទៀតអាស្រ័យនោះគឺមានអបោធាតុតេជោធាតុហើយនិងវាយោធាតុនេះមហាពុទ្ធរូប4ដែលអាស្រ័យរួមគ្នាទៅវិញទៅមកគឺមិនមែនអាស្រ័យម្ដងទាំង4ទេពាក្យថាមិនមែនអាស្រ័យម្ដងទាំង4នោះគឺចង់និយាយថាទាញយោធាតុដីមួយមកនិយាយនៅសល់អាធាតុ3ផ្សេងទៀតក្នុងន័យហ្នឹងគឺមហាពុទ្ធរូប1អាស្រ័យមហាពុទ្ធរូប3ទៀតក្នុងន័យនេះយ៉ាងណាក៏ដោយក៏មិនហៅថាឧបាទិយរូបដែរឃើញទេវារូបប្រកាសច្បាស់ធំធំដូចគ្នាបើនិយាយពីកម្លាំងនិយាយពីភាពខ្លាំងរបស់វាគឺមានដូចគ្នាអត់មានណាខ្លាំងជាងណាប៉ុន្តែគេអត់ហៅថាជាឧបាទិយរូបទេទោះបីជាវាអាស្រ័យគ្នាក៏ដោយព្រោះសភាវៈធម្មជាតិទាំង4នេះមានសភាវៈប្រកាសច្បាស់នឹងកើតឡើងមកគឺដើម្បីជាបច្ច័យឲ្យ
អឺរូប24ដតីអាស្រ័យរូប24នេះយើងដឹងហើយថាជាឧបាទាយឧបាទាយរូបណាតើបខ្លួនឯងមិនហៅថាឧបាទាយរូបឡើយឃើញទេយើងរួមមកថាយើងស្រួលស្ដាប់អានឹងគេមកគឺដើម្បីឲ្យអាផ្សេងផ្សេងកើតតែអា4ដែលមកនឹងគឺដើម្បីឲ្យផ្សេងផ្សេងវាមានឱកាសណាបានកើតមកតែមានរបៀបចឹងនៅក្នុងនៃដែលអាត្មានិយាយស្រួលស្ដាប់ទោះបីជាវាអាស្រ័យគ្នាក៏ដោយក៏នៅក្នុងសភាវៈនៃធម្មជាតិមួយនេះគេមិនចាត់ជាឧបាទិយរូបទេវានៅតែជាមហាភូតរូបដដែលគាត់ទៅវាមកគឺវាដើម្បីផ្ដល់ទូនាទីផ្ដល់ភាពឲ្យអារូបផ្សេងផ្សេងដែល24រូបហ្នឹងអាស្រ័យកើតឡើងរបស់វានឹងឯងហ្នឹងហើយបើនិយាយទៅថាដូចវាដូចជាបច្ច័យម្យ៉ាងណារូបវាជាបច្ច័យដល់រូបវាអាស្រ័យឲ្យអារូបផ្សេងផ្សេងទៅអាស្រ័យវាទៅតាំងនៅក្នុងហ្នឹងបានដូចនេះហើយឧបាទិយរូបរមែងសម្រាប់ដល់រូបដែលអាស្រ័យមហាពុទ្ធរូបតែម្យ៉ាងទៅឈ្មោះថាឧបាទិយរូបអញ្ចឹងរូប24ហ្នឹងណាក្រៅពីអាទឹកដីភ្លើងខ្យល់គេហៅថាឧបាទិយរូបអបមាដោយផ្លែឈូកគឺមានភាពប្រកបច្បាស់ដែលក្នុងផ្លែនោះមានក្របឈូកទាំងឡាយអាស្រ័យផ្លែហ្នឹងក្របឈូកទាំងឡាយអាស្រ័យមិនផ្លែឈូកទាំងមូលអបមាដោយមហាពុទ្ធរូប4ក្របឈូកទាំងឡាយអបមាដោយឧបាទិយរូបណាទាំង24អញ្ចឹងនិយាយអញ្ចឹងប្រហែលជាញោមអត់តន់យល់ទេចាំមើលអាត្មាដាក់ជារូបមិនចេះឲ្យមើលវិញនៅក្នុងតែជាការឧបមាណាណាស្ដាប់ឲ្យតន់នេះគឺជាការឧបមាឥឡូវយើងមើលសន្តានត្រង់ត្រីសន្តានត្រង់ត្រីនេះអាត្មាឧបមាថាដូចជាឧបាទិយរូបឧបមាដូចជាមហាភូតរូបអញ្ចឹងយើងមើលផ្លែឈូកមួយផ្លែផ្លែឈូកមួយផ្លែនេះវាមានសម្បកជុំវិញមានសម្បកក្របពីលើហើយវាមានតោងបានប៉ុន្មានបានលក្ខណៈប៉ុន្មាននេះ1 2 3 1 2 3ហើយនៅក្នុងឈូកវិញខ្ញុំដែរបេះអាសតបវាសបកក្រៅវាមានសតបខាងក្នុងសាច់ខ្ចីវាទៀតជាប្រភេទសបកឈូកតែសបកសាច់ខ្ចីអានឹងពេលហែកមកដែរឃើញអានឹងហ៎អូអានឹងយើងហែកមកទៅអានឹងយើងរាប់ថាជាសតបមួយទៀតអានឹងគាត់តែជាការឧបមារបស់ថ្មឯងវាបានប៉ុន្មានឯង4បាន4នេះឧបមាដូចជាទឹកធាតដីបតវៃធាតអាប៉ោធាតអាប៉ោនឹងទឹកតេជោធាតធាតភ្លើងហើយនឹងវាយោធាតហើយនៅក្នុងផ្លែឈូកទាំងមូលនេះមានអីគេញញុំចុចចុចក្របឈូកគឺមានក្របឈូកក្របឈូកមានច្រើនមែនទេច្រើនអូអញ្ចឹងក្របឈូកនេះថ្មឧបមាដូចឧបាទិយរូបឧបមាដូចឧបាទិយរូបអញ្ចឹងសំណួរថ្មនេះយើងគ្រាន់តែជាការឧបមាណាយើងកុំវិភាគទៅដល់ជីវសាស្ត្រអីអីអញ្ចឹងយើងគ្រាន់តែឧបមាឲ្យថាបើសិនជាអត់មានសបកអត់មានតោងអត់មានអាសាច់ខ្ចីខាងក្នុងសបកហ្នឹងទេតើក្របឈូកវាតាំងនៅអត់អរាងបាត់បានទេលោកចាស់អញ្ចឹងតើលក្ខណៈដែលប្រកាសច្បាស់បើយើងមើលពីចម្ងាយយើងឃើញជាផ្លែឈូកឬក៏យើងឃើញជាក្របឈូកបើយើងមើលពីចម្ងាយផ្លែឈូកបើយើងឃើញផ្លែឈូកទាំងមូលហ្មងតើបើយើងទៅចិត្តយើងនឹងឃើញអីស្រ័យនៅក្នុងហ្នឹងគឺក្របឈូកអញ្ចឹងក្របឈូកហ្នឹងថ្មឧបមាដូចឧបាទិយរូបដល់ទៅមហាភូតរូបថ្មឧបមាដូចជាសន្តានត្រង់ត្រីទាំងលក្ខណៈ4ហ្នឹងដែលប្រកាសច្បាស់ជាងក្របឈូកគេប្រកាសច្បាស់ជាងក្របឈូកអត់បាទអញ្ចឹងយល់ពាក្យហ្នឹងឯងញាតិញោមយល់ពាក្យថាមហាភូតរូបហើយនិងឧបាទិយរូបបានចាគ្រូ
បានលោកញោមផ្សេងទៀតបានណាសុំសួរថាចេះដូចបើយើងមើលលក្ខណៈដើមឈុកអញ្ចឹងមានដើមមានផ្លែមានក្រមអញ្ចឹងអាហ្នឹងយើងមើលអញ្ចឹងវាជាយើងឃើញជាឧបាទាយរូបវាហ្នឹងចា៎ហើយបើសិនជាយើងមើលឃើញឧបាទាយរូបហ្នឹងបានវាអាស្រ័យដល់មានមហាពុទ្ធរូប4ហ្នឹងវាប្រកបច្បាស់អញ្ចឹងអាយើងដែលយើងអាចមើលឃើញឧបាទាយរូបហ្នឹងបានដោយសារវាប្រកបច្បាស់មកពីមហាពុទ្ធរូបមានសភាពលេចឡើងមកច្បាស់ដូចឃើញរឹងឃើញវែងឃើញត្រូវត្រូវមានសម្បករឹងរឹងអីចឹងលោកចាស់បើកាលមើលតាមស្លាយទី12ដែលលោកចាស់បញ្ជូននេះទេត្រូវឲ្យខ្ញុំត្រូវអត់ខុសឲ្យខ្ញុំចឹងតែអាត្មាឧទាហរណ៍ដូចជាតួបេះដូងអីចឹងណាណែតួបេះដូងទាំងមូលក្នុងនោះដាក់ថាហតយវត្ថុរូបជាទីចិត្តអាស្រ័យហើយចិត្តអាស្រ័យក៏វាមិនដឹងថានៅតំបន់ប្រឡោះប្រហោងណាដែរណែហើយដល់ទៅយើងមើលឃើញជាតួបេះដូងតែធាតុពិតមែនទែនទៅហតយវត្ថុរូបមែនប៉ុន្តែក្នុងសាច់បេះដូងដែលមានអាស្រ័យទាំងសាក់សម្ភារៈដែលវាយើងឃើញទាំងមូលហ្នឹងគឺសុទ្ធតែមានសមាសធាតុទាំងអស់នៅក្នុងនឹងបោះសុភវធម៌ដែលយើងមើលឃើញអាស្រ័យដែលយើងដឹងថាវាជាឧបាទេយរូបបានគឺវាអាស្រ័យមហាភូតរូបដោយតែញោមលើកឡើងចឹងឯងដូចថ្មនិយាយពីសាច់ដំណានដែលគេអាចឆ្លោះមើលឃើញប្រសាទរូបហ្នឹងឬក៏ចក្ខុប្រសាទរូបដែលគេអាចឆ្លោះមើលឃើញបានអាស្រ័យអីសត្វតាអាស្រ័យមហាភូតរូបទាំងអស់បើមានអារូបភាពប្រកបច្បាស់ទាំងអស់ដែលយើងអាចសន្មតដែលយើងអាចបញ្ញត្តិហៅនឹងបានទេយើងក៏អាចដឹងថាវាជាឧបាទេយរូបបានដែរអត់ខុសឲ្យញោមនៅក្នុងន័យហ្នឹងតែដូចញោមមើលឃើញឈូកទាំងមូលចឹងទៅណែដែលយើងប្រកាសថាមានក្របឈូកនៅក្នុងហ្នឹងបានក៏វាអាស្រ័យមានផ្លែឈូកចឹងមានអីទៀតទេញោមញោមសុផាន់អត់ឲ្យលោកចាស់អរគុណលោកចាស់ញោមផ្សេងទៀតមានទេញោមញោមពេលនេះមានអីអត់ទេញោមកណាអត់អីទេលោកចាស់ព្រមណាកណានតាក់ទៅកន្លែងមហាពុតៈមួយហ្នឹងលោកចាស់មហាតាកណានៅស្ទាក់ស្ទើរចាំកណាមើលម្ដងទៀតប៉ោប៉ោចាប់ចាប់យន្តនេះបាន2ឯងខ្ញុំមហាពុទ្ធៈកណាដឹងកណាដឹងយល់ថាមហាពុទ្ធៈគឺនៃវា2កណាយល់ប៉ុន្តែវាដែលប្រហែលមកពីជាប់នៅបញ្ញត្តិច្រើនពេកយ៉ាងបើជាប់នៅបញ្ញត្តិស្រួលវិញខ្ញុំស្រួលសម្គាល់ហ្មងពុទ្ធអាសម្គាល់គាត់នៅថាមហាពុទ្ធៈហ្នឹងវាមានអវិញ្ញាណកសੰដានមួយវាមានសវិញ្ញាណកសੰដានមួយទៀតតែវាចឹងវាមានវាចឹងដូចចឹងកណ្ដាចាំកណ្ដាធ្វើឡើងវិញលោកប៉ោប៉ោញោមអឺចឹងប៉ុណ្្នឹងចុះហើយចាំយើងបន្តនៅថ្ងៃស្អែកទៀតញាតិញោមអភិធម្មតោសាស្ដាស្ដាប់2ទៅ3ដងទៅបើចង់ចាប់ពីអីមួយបានចឹងណាឬក៏អាចស្រាវជ្រាវតាមអីក៏បានចឹងមកគិតថាប៉ុណ្្នឹងចុះប៉ោអឺចាំយើងបន្តនៅថ្ងៃស្អែកសម្រាប់ប៉ុណ្្នឹងថ្ងៃប៉ោសោះទៀតហើយញាតិញោមអនុមោទនាបុណ្យចំណាយកុសលគ្រប់យ៉ាងនៃការពីការបានបូជាដល់ព្រះសម្មាសម្ពុទ្ធក៏ដូចជាធម្មទានអមិសទាននេះហើយជាពិសេសកុសលធម៌ថ្មីថ្មីដែលបានតែថ្វាយបង្គំបូជាព្រះសារីរិកធាតុឯហ្នឹងញាតិញោមត្រេកអរអនុមោទនាតាមកម្លាំងសទ្ធានិងបញ្ញាបានជាបច្ច័យនៃការរੂចាទៅពោសូមអនុមោទនាសាអាចសាកអូអបកាន់ទៀតទៅសាកគុំទៀតផងចុះញោមភីនីផ្សាយមេតាចិនចំណែកការសំកាលំចាស់ពុទ្ធេយោកលិតោទុសពុទ្ធោទុតាមមេបានធម្មេយោកលិតោទុសពុទ្ធ
ធម្មតាទុតាអ្នកមកសង្ឃេយោកលិតាទុសោសង្ឃោធម្មតាទុតាអ្នកមកទោះឯណាដែលខ្ញុំប្រកបការធ្វើឲ្យខ្លាំងគាត់ហើយខ្ញុំប្រពុតប្រកបសង្ឃេម្ចាស់សូមប្រពុតប្រកបសង្ឃេម្ចាស់អត់នៅទុំនោះតោះខ្ញុំប្រកបណាទោះឯណាដែលខ្ញុំប្រកបការធ្វើឲ្យខ្លាំងគាត់ចំពោះលោកម្ចាស់គ្រូសូមលោកម្ចាស់គ្រូអត់នៅទុំនោះតោះខ្ញុំប្រកបអាចនឹងពិយ៉ាងអាចនឹងពិយេសអាចនឹងសោកអារម្មណ៍ទៅពេលអាននឹងអនសតាំងឡាយទាំងពួងដែលហើយនៅសេចក្តីទុកសូមឲ្យជាសត្វបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់សេចក្តីភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅពីទាំងមូលបញ្ញាញាតិណានហោតុសុខិតាហោតុញាតិយ៉ាងពីបងនេះបានចូលដល់ញាតបានចូលដល់ញាតទាំងឡាយនេះបងនេះចូលបានដល់ញាតទាំងឡាយសូមញាតទាំងឡាយបានដល់នៅសេចក្តីសុខចុះសាធុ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 អរគុណសាធុអរប្រគំកណានមស្ការថ្លែងពំលាទានថ្លែងពំលាលោកចៅគ្រូមានពញាតទាំងអស់គ្នាពំលាធម្មញាតធម្មមិត្តអាញាតយោមកសូមបាច់ការលៀនចាស់គ្រូនឹងញាតកម្មវិធីអត់មានបងដែរកណ្ដាលមានមកស្ការផងគុំលាខ្ញុំផងណាសូមមកស្ការផងគុំលាលោកម្ចាស់គ្រូសាធុសាធុសាធុបានបានពលលាញាតិញោមទាំងអស់គ្នាសាជាថ្មីទាំងអនឡាញទាំងក្នុងទប់សូមខមបងគុណចាស់គ្រូកណាអ្នកមកស្ការថ្វាយបង្គំទៀនកណាច្រឡំថ្ងៃរៀនគុណចាស់គ្រូសូមខមតោផងព្រះអង្គតាមចូលហើយញោមតាមចូលមកមែនថ្ងៃអូថ្ងៃនឹងតិចថ្ងៃរៀនបើកមករៀនមែនគុណចាស់ច្រឡំថ្ងៃសូមខមតោផងអត់អីចាំស្ដាប់តាមក្រោយក៏បានចាំស្ដាប់តាមក្រោយទៀនចាស់អរគុណណាស់អរគុណ